ណា
trong kia lại có được xem hình này lưu cho anh chân và to bị quân đang nói mình lên quân anh hay sao mà sao cột thổ và to bị sao mà sao cột thổ có gì là được vì chia chặt là sao phần nọ lấy như vậy được đấy cứ bà con đời phỏ ông lên quân mà giang thiết cứ bà con đời bị chia bấy nên bị chia cùng vậy nên chặt nặng đó làm hai bị chia bấy nên bị chia cùng vậy đó cho mà riêng hạt là phải xảy ra bị chia bấy nhiên tâm của copy được viết tên nhiên tập tự chặt tự nhiên nên a sắp đặt dạy nhiên nên đây là copy được viết tên nhiên nó cứ bằng nhá để ai cho tôi rồi lớp chiếc để tôi chọn thơ nông một khúc một một bản không chiếc một một bản có ông rồi lực còn gì ở xua đáp tha rồi lực chiếc bản và nhá ca đều rồi lực chiếc mến tôi sẽ tế của bạn tôi tu bằng nhà rồi đấy tiếp tục chạp của nhiên nó cứ nhìn đây thật tập tập kẹt nó bài tha chia sẻ bạc và bỏ tiêu của đại chứng nhìn đây là bóng ai đăng nơi rupa rong chỉ đá rupa rong mấy cứ quay lại khuyên tạm lực này này có tiêu đá mưa là bóng ai của bạn này mưa là bóng ấp sụp khốc để lẽ không mang không đi lại không mang không mưa cười này mấy trăm pra microscope mới dương thì để tiêu đá chân bóng miên là thế nhân diệt viên bản nhá để ai đăng nơi a rong đó là ấp sụp khốc chỉ đá một tiền đó mình tiếp bảo mình là gì nhiên a sẽ ra cái nhận nhiên a sẽ ra cái nhận nhiên nó cứ a ra từ mẹ nhiên và nhà để cai không a ra từ mẹ để tôi từ cao kế là có o cái này chứ nhà prai chẳng lại luôn thì hai thằng nhà prai nhà và cai nhà miên o cái này như là tu o cái này không đôi vào mà miên này tập đấy lực chân muốn mang còn là che chăm ấy tra ấy chân tơ rồi ấy khơi thì chui tới tạo nên tu o cái này thì nhận ra trong lúc cấy thì không bị bỏ toán thì bị chia cùng bấy đấy bọn trang thiện thì làm đến đây theo mọi lực cho làm thế từ nó tiếp cứ chạm nặng cao của Phật chạm nặng lại được lời cá của Phật chạm nặng thì đấy nên sập phong là vời giá là sập phong với sự gì do nên sự nhiên nó hệ lại sự tệ hệ lại ao tập bạn vì dạng sọt tạng sọt tạng nó cứ viên trên năng trạng sọt tạng ba nhà thấy năng spoil không mát không cao bao được khổ một chuẩn đó này cái tinh thần thấy tê chọc nhẹ tê nhẹ rưỡi rưỡi mình tê chọc nhẹ nhẹ lực không cao nhẹ xây là sao mà đạt sừng vuông không sao sau phần sau mấy sau đọc đi nâng qua một năm là sợ anh thứ dạng luôn chặt khóc này chia thay viên và thông trên thứ dạng trên tài liệu trên nâng chặt tốt chia chân bị sọc cả tao đấy và xong tốt bị vị trí chặt nạ sang phần nào đấy cứ có và có phần đó vị trí mấy nâng chia một mấy nâng chặt nạ đó chân quân bị sai vào phần chứ là bây giờ dương trong thùng đá phốt ở phốt nam mùi dương là lực hơi nây tam nây để bàn riêng nâng tất nâng chứ mong thay cha thùng đá phốt ở phốt toàn ấy còn ngoài lực bị sọc ở tàu mới lực bị thác vì chia chặt nạ sang bàn nào mới đồng bây
យើងបរិកម្មជាអារម្មណ៍របស់សមថកម្មដ្ឋានព្រោះនៅពេលដែលយើងពិចារណាពុទ្ធគុណពុទ្ធានុសតិស្ថិតនៅក្នុងផ្លូវសមថៈទីអត់អស់កលេសទេគាត់នឹងធ្វើកលេសស្ងប់មិនមែនផ្លូវវិបស្សនាទេតោះនេះពាក្យសកតោដែលយើងសូមថាព្រះអង្គមានដំណើរល្អទៅកាន់សន្តរថាមកពាក្យសកពុទ្ធតោព្រះអង្គមានដំណើរល្អទៅកាន់សន្តរថាសកអង្គធម៌បានដល់ព្រះនិព្វានហេពាក្យសន្តរថានេះគឺព្រះនិព្វានគឺសភាវៈតែអស់កលេសហ្នឹងតោះពាក្យកតោនេះគឺពាក្យថាទៅគឺអរិយមគ្គគឺអរហត្តមគ្គព្រះអង្គតែដល់អរហត្តមគ្គបើអត់កាត់កលេសនឹងអរហត្តមគ្គនេះគឺឈ្មោះនៃការកាត់កលេសគឺលោកុត្រៈចិត្តកាត់ដាច់ទាំងអស់គឺហៅអរហត្តមគ្គកាត់ដាច់នៅខ្លះគឺហៅសោតាបត្តិមគ្គសក្តិធិមគ្គអនាធិមគ្គអញ្ចឹងមកគល់កាត់អត់ដល់ដាច់អស់នេះជាសាវល័យហៅសិក្ខាមគ្គណាលើបន្តិចគឺបន្តិចលើពួកយើងបន្តិចគឺសិក្ខាបុគ្គលថាពួកប្រភេទពួកនោះគេហៅពាក្យអរិយៈអរិយៈប្រែថាបរិសុទ្ធល្អស្អាតស្អំតែដល់យើងនេះភាសាបាលីគេហៅពុទ្ធជនៈពុទ្ធជនៈគឺអ្នកបង្កើតកលេសខែអ្នកផលិតកលេសតើអរនៃទី2គឺសុគតោសុគតោនេះតែបត់មកពីពាក្យសុអសុគតោវិញអសតលែងអសតសតោវិញប្រែថានិយាយត្រឹមត្រូវនិយាយដល់ទៅពេកកត្យាធិបតីបាននិយាយអញ្ចឹងព្រះអង្គពោលវិចារត្រឹមត្រូវមិនពោលវិចារពីថាត្រឹមត្រូវពោលវិចារដោយត្រឹមត្រូវមើលវិចារនោះមាន3វិចារមិនពិតព្រះអង្គអត់ពោលទេមិនត្រឹមត្រូវព្រះអង្គអត់ពោលទេអត់យល់ក៏អត់ពោលដែរយល់ទេឥឡូវនិយាយតែនិយាយទៅពុទ្ធគុណមួយទៀតឈ្មោះថាលោកវិទូចឹងយើងបានប្រមាណពុទ្ធគុណណាត្រង់ហ្នឹងរហហានសម្មាសម្ពុទ្ធោសម្ពុទ្ធោវិជាចារណសម្បណ្ណោសុខតោលោកវិទូលោកវិទូ5ចឹងពុទ្ធគុណរបស់មាន6ខ្មែរយើងចាត់ទុកថាមាន10ប៉ុន្តែបញ្ជាក់នៅក្នុងអត្តកថាតែ9ទេណាចឹងនៃទី1របស់យើងត្រូវស្គាល់ពាក្យស័យថាលោកៈហេពាក្យវិទូប្រែថាអ្នកលោកចិត្តលោកអើយើងត្រូវស្គាល់ស្អីទៅហៅថាលោកៈនេះគឺជាពុទ្ធគុណនេះគឺគុណរបស់ព្រះអង្គណាពាក្យគុណគុណនេះយើងកាលយើងនឹកថាអង់គ្លេសអត់ទេគុណនឹងគឺ quality គឺតម្លៃគឺspecial quality សម្រាប់ព្រះពុទ្ធមនុស្សសាមញ្ញអត់មាននឹងដែរគុណលោកៈវិទូព្រះអង្គជាអ្នកដឹងនៅលោកទាំង3លោកៈមួយម៉ាត់នោះគឺមានន័យ3យ៉ាងណាភាសាបាលីទី1គឺសត្តលោកនេះហើយមកដល់សត្តលោកៈស្គាល់សត្វលោកមកយើងគ្រប់និយាយស្គាល់ស្គាល់បាទអញ្ចឹងយើងមើលសត្វតលោកៈហ្នឹងនិយមន័យសត្វបលិហៅអីនេះកុសលាកុសលាហ្នឹងតពៈបារកោចៈលោកិយតេអេថាតេលោកៈសំដៅទៅលើសត្វលោក
កុសលនិងអកុសលក្តីកុសលចិត្តក្តីអកុសលចិត្តក្តីវិញ្ញាណនឹងវិបាកគឺផលរបស់កុសលនិងអកុសលនឹងក្តីឯងនឹងក្តីត្រូវគេឃើញបានក្នុងទីនេះទីនេះឯងហៅថាលោកាចង់និយាយថាគេដែលអាចសង្កត់ថាកុសលឬអកុសលកើតព្រោះអាស្រ័យសត្វហ្នឹងឯងមែនទេសត្វហ្នឹងធ្វើល្អឬធ្វើអាក្រក់ហ្នឹងឃើញតាមរយៈហ្នឹងអញ្ចឹងកន្លែងហ្នឹងកន្លែងដែលគេឃើញថាកុសលនិងអកុសលនឹងផលវិបាករបស់មាននៅហ្នឹងតាមរយៈហ្នឹងឯងគេហៅវាថាលោកកម្មទីលោកនៃទី1ឃើញទេចេះសំដៅទៅលើសត្វលោកព្រោះវាសំដៅទៅលើកន្លែងកន្លែងដែលជាទីកើតតែគេកន្លែងទីឲ្យគេឃើញថាកុសលចិត្តកើតឬអកុសលចិត្តកើតនឹងផលរបស់កុសលចិត្តនឹងថាកុសលចិត្តកើតកន្លែងឯងគេហៅថាសត្វតលោកឃើញទេឥឡូវយើងសង្កេតមើលបើសិនបើយើងឧបមាបុគ្គលនឹងរងទុក្ខទុក្ខវេទនាហើយយើងជួបនឹងបុគ្គលអ្នកក្រពិបាករបាយញ៉ាំបានដាច់ដាច់ដាច់ជើងអីចឹងគេយើងមើលទៅយើងបើសិនជាអ្នកអីធေါ်គេមើលទៅគេឃើញត្រឹមតែកែបុគ្គលនោះថាជាអ្នកអញ្ចឹងឬក៏ឃើញពីផលពីទង្វើកុសលអកុសលរបស់គាត់ឬក៏អកុសលវិបាករបស់គាត់យើងមើលឃើញដល់អកុសលនិងកុសលវិបាករបស់គាត់ហើយតែគេមើលអាក្រៃគេមើលឃើញកុសលនិងអកុសលនឹងហើយគេហៅថាសត្វលោកតើយល់ច្បាស់យល់ច្បាស់បាទចឹងពាក្យថាសត្វលោកនោះសំដៅទៅលើកន្លែងដែលឲ្យគេឃើញហ្នឹងឯងអញ្ចឹងដល់នៃទី2ចឹងកម្មាចៈថាវរាចៈលោកិយន្តិអេថាតិលោកៈអានេះគេហៅឱកាសសត្វលោកកិរិយាបំលាស់ទីផ្លាស់ទីណាគឺកិរិយាតាំងនៅងំយើងមើលនេះនៅងំដូចនេះរូបធម៌ទាំងអស់ដែលយើងមានពីផែនដីឬអីហ្នឹងណាគេមើលឃើញយ៉ាងណាអានេះគេហៅថាអកាសលោកគឺកន្លែងតើណាកន្លែងដែលអត់វិញ្ញាណកើតរួមជាមួយអត់ចិត្តកើតរួមជាមួយអានេះគេហៅថាអីគេអកាសលោកចឹងតោះណាទៀតលុចតិក៏លុចតិតេលោកៈដែលហៅថាលោកៈនឹងដែរព្រោះមានសភាវៈដែលបែកធ្លាយប្រែប្រួលទៅហូបបានគេហៅវាថាលោកៈចាស់នោះសម្រាប់អីគេសង្ខារៈសង្ខារៈលោកពាក្យថាសង្ខារមួយម៉ាត់ក៏និយាយពាក្យសង្ខារមួយម៉ាត់គេយល់ទេបានអ្នករៀនធម៌មកគេយល់មកចិត្តចិត្តសត្វរូបហ៎ហើយចិត្តចិត្តសត្វរូបនោះគេហៅសំខាន់ដល់តែនិព្វានគេហៅអសំខាន់ភាសាបាលីហៅមួយទៀតថាសង្កតៈធម៌ក៏បានដែរហ៎ហើយហៅមួយទៀតថាអសង្កតៈធម៌អូខេសេវៃពេលខ្ញុំនិយាយខ្ញុំវៃសង្កតៈធម៌សង្កតៈធម៌បាទឥឡូវទេសង្ខារៈបានដល់សង្ខារៈបានដល់ចិត្តចិត្តសត្វរូបអញ្ចឹងវិភាគចិត្តចិត្តសត្វរូបចឹងបើអ្នកអត់ដែលរៀនអភិធម្មយើងអត់យល់ថាចិត្តនឹងស្អីទេហើយតើដល់វិញមានប្រមាណតែបើអ្នករៀននិយាយបាច់គេ refer ដល់មកពីដឹងតែដល់ពេលមួយទៀតហៅអសង្ខារៈ
ឬតែអសន្តៈគឺបានដល់ទីណាស់ទៀតអានេះដាក់មកចោតដាក់សង្កតៈមកអានេះមកចោតដាក់អសង្កតៈមកខុសបច្ច័យនេះចាប់ឡៃតាមពាក្យនេះមានន័យតែមួយតែខុសបច្ច័យនេះអានេះមានអបច្ច័យអនិកបច្ច័យតែនៅទីមួយពាក្យបច្ច័យក្នុងភាសាបាលីវាក៏ផ្សេងទៀតមិនមែនសំដៅទៅលើបច្ច័យដែលយើងនិយាយរាល់ថ្ងៃបច្ច័យទេណាជួយពយលាលើកុសលាកុសលាណាចង់និយាយថាពាក្យថាកុសលនិងអកុសលក្តីឬវិបាករបស់កុសលនិងអកុសលក្តីនេះជាលោកយ៉ាងម៉េចទៅអត់សូវយល់អូខេមុនវងមើលពាក្យវកហៈវាដែរមើលវកហៈគឺដាក់អេថាទេតែណាគេនិយាយអេថាគឺគេសំដៅទៅលើកន្លែងជាអធិការណាសាអ្នកចឹងអ្វីដែលគេកាន់យកគេមិនកាន់យកតួនេះទេយល់ទេមិនតួកុសលនិងអកុសលទេគឺកាន់យកកន្លែងកាយវិញហើយពាក្យលោកញ្ញៈនេះលោកកជានេះចុះក្នុងអត្ថសនៈចុះក្នុងអត្ថឃើញបន្តែដោយសារវាចុះយុយៈបច្ច័យមកយៈបច្ច័យនេះអាតួយៈនេះលោកយៈកន្លែងនេះគឺប្រែថាត្រូវគេមានន័យថាវារងការឃើញពីគេអញ្ចឹងអាបទនេះជាបាត់ម៉ាយគាត់ទេបាត់ម៉ាយគាត់បាត់ម៉ាយគាត់ទាំងអស់អញ្ចឹងបាត់ម៉ាយគាត់ទាំងអស់ហ្នឹងប្រែថារីកុសលនិងអកុសលទៅអកុសលផងណាបើយើងតែលោកយើងនិយាយថារីកុសលនិងអកុសលផងតំបិតំបិបាកោចៈរីវិបាកនៃកុសលនិងអកុសលតំបិហ្នឹងតាំងមនុស្សណាបាទនៃកុសលនិងអកុសលទាំងឡាយនោះផងលោកិយតិត្រូវគេឬថាគេដឹងបានត្រូវគេដឹងបានត្រូវសន្តោត្រូវគេឃើញណាណាលោកៈនឹងប្រែថាឃើញខ្លះហ្នឹងណាលោកៈធៀបចូលមហាទេសនាត្រូវគេឃើញបានអិដ្ឋៈក្នុងទីនេះឯងហេបាទអិតិព្រោះហេតុដូច្នោះទីនេះនេះយកទីនេះមកអិដ្ឋៈយកអធិការណៈទីនេះឯងគេហៅថាលោកៈយល់ទេបាទចឹងមានន័យថាគេសម្ដៅពាក្យលោកៈក្នុងទីនេះគេអត់យកកុសលនិងអកុសលទេគេសម្ដៅកន្លែងដែលកើតកុសលនិងអកុសលនិងវិបាករបស់កុសលនិងអកុសលចឹងដើម្បីជាទូទៅចឹងហើយបានលោកថាបានដល់សត្វតលោកៈឧបមាយើងមនុស្សយើងមនុស្សយើងជាទូទៅយើងមិនហៅថាសត្វលោកមែនទេបាទទេវតាហៅសត្វតលោកៈហៅហៅដូចគ្នាព្រមក៏សត្វតលោកៈដែរមែនទេបាទចឹងមនុស្សព្រមទេវតាសត្វដេរិឆាសត្វតរុសត្វបែរទាំងអស់ហ្នឹងគេហៅសត្វលោកទាំងអស់ហេចឹងនៅពេលដែលហៅសត្វលោកទាំងអស់ហ្នឹងសត្វលោកទាំងអស់ហ្នឹងវាបកយើងមើលទៅលើសត្វលោកហ្នឹងវាបង្ហាញឃើញពីកុសលនិងអកុសលនិងផលរបស់កុសលនិងអកុសលហ្នឹងឃើញឃើញគាត់នឹងមើលទៅបុគ្គលថាការជិះនេះដឹងថាអំណាចអីគេអំណាចកុសលជាអ្នកញ៉ាំងបដិសន្ធិអាចារ្យឃើញដល់តែពេលមកដល់ឃើញមករៀនធម៌ចឹងគេគណៈដែលកំពុងរៀនធម៌ហ្នឹងអាស្រ័យសួរថាកុសលចិត្តហ្នឹងវាអាស្រ័យបុគ្គលហ្នឹងឯងអាស្រ័យបុគ្គលហ្នឹងឯង
ប៉ុន្តែដល់ពេលទីយកពាក្យថាលោកៈហ្នឹងគេអត់យកអត់យកកុសលនិងអកុសលហ្នឹងទេគេសំខាន់គេសំដៅទៅកន្លែងវិទីតាំងវាកាកើតហ្នឹងអញ្ចឹងបានគេចងមកកហវិជាអធិការណាសាណែមានន័យថាពាក្យលោកៈហ្នឹងប្រែឲ្យថាកន្លែងដែរអសតុកន្លែងដែរការកុសលនិងអកុសលនឹងផលវិបាករបស់កុសលនិងអកុសលណាឬកន្លែងដែលគេមើលឃើញកុសលកន្លែងដែលគេមើលឃើញកុសលនិងអកុសលនិងវិបាករបស់កុសលនិងអកុសលកន្លែងហ្នឹងគឺសួរថាបើយើងមើលឃើញនេះឃើញកុសលអកុសលកើតមើលមើលជាផ្ទះមើលស្អីស្អីអត់ទេពួកអានេះរូបធម៌ដែរវាអត់មានវិញ្ញាណអាស្រ័យប៉ុន្តែយើងរូបធម៌ដែរសត្វលោកដែលគេសន្មតរូបធម៌ដែរតែមានវិញ្ញាណស្រស់មានវិញ្ញាណមានអីខ្លះមានកុសលអកុសលវិបាកកិរិយាមិនចាចាចាអូខេអញ្ចឹងជ្រៅហ៎ជ្រៅបើអត់បានរៀនទេហើយបើយើងយល់ដូចយើងយល់ធម្មតាតិចគឺយល់សម្មាសម្មាគឺគេថាតែទីពិតធម៌របស់នេះគឺមានសេចក្ដីជ្រៅអញ្ចឹងមានបល័យបច្ចៈច្បាស់លាស់មកខ្ញុំចេះថាទេណាអូខេយល់ហើយទីមួយខ្ញុំកន្លែងដែលគេឃើញកុសលនិងអកុសលតើឬក៏កន្លែងដែលគេកុសលអកុសលវិបាករបស់កុសលនិងអកុសលកើតដល់នៃទី2អញ្ចឹងនៃទី2គេឃើញថាកិរិយាកម្រិតប្រព្រឹត្តទៅឬក៏កិរិយាតាំងនៅមមហ្នឹងវាមានគេឃើញដែរតែឃើញថាកិរិយាតាំងគឺសំដៅទៅលើរូបធម៌ដែលជាអីដែលជារបស់អត់ប្រែប្រួលទៅទៅណាគឺសំដៅទៅលើតែរូបធម៌សុទ្ធយើងនៃទី1សំដៅលើរូបធម៌ដែលមានអាស្រ័យទូវិញ្ញាណអាស្រ័យវិញ្ញាណកើតឡើងទី1ដល់នេះគឺសំដៅលើរូបធម៌សុទ្ធកន្លែងផែនដីទាំងមូលចក្រវាលទាំងមូលស្អីស្អីហ្នឹងអានេះគេហៅថាឱកាសលោកចាតើតើនៃទី3គេសំដៅទៅលើសង្ខារលោកកគឺគេយកតែសោះវាសុទ្ធមកគេយកតែចិត្តចិត្តស័ក្តិគ្រូណាគឺសព្រោះហ្នឹងគេនិយាយពីលក្ខណៈរបស់វាមកគឺឈ្មោះលោកដែរលក្ខណៈម៉េចចិត្តមានលក្ខណៈដឹងនៅអារម្មណ៍ចិត្តស័ក្តិមានលក្ខណៈការរួមជាមួយវារូបវិធលប្រែគ្រូប៉ុន្តែអស់ហ្នឹងវាកើតលុតកើតលុតគេយកត្រង់កន្លែងគេកើតលុតកើតលុតហ្នឹងឯងចិត្តក៏កើតលុតចិត្តស័ក្តិក៏កើតលុតរូបក៏កើតលុតដែរមែនទេលក្ខណៈទាំងអស់ហ្នឹងតែវាប្រែគ្រូទាំងអស់ហ្នឹងគេឲ្យពាក្យវាឈ្មោះម្យ៉ាងថាសង្ខារៈអញ្ចឹងកន្លែងហ្នឹងគឺពាក្យថាលោកៈហ្នឹងលែងចុះក្នុងធាតថាលោកៈធាតដែលចុះក្នុងអត្ថកើញហើយលោកៈក្នុងទីនេះចុះក្នុងលុវាមកវិធានថាលុចៈលុចៈប្រែថាបែកនេះអូមិនគួយបច្ច័យមិនមិនកាក់បច្ច័យទេទេខុសគួយកជាងវោស្អីនេះមិនគួយហាក់មិនអង្គរទៅអត់ទៅណាស់ឈឺមិនដែរបើកាក់ត្រូវកាក់ចឹងអង្គផលរបស់វាបើយើងនិយាយពាក្យហ្នឹងបានដល់
ឥន្ទ្រិយខ្វតរូបនិងអនិន្ទ្រិយខ្វតរូបនិងនាមខណ្ឌទាំងអស់អញ្ចឹងមានន័យថារូបធម៌ប្រមាណយកទាំងអស់អញ្ចឹងអង្គធម៌លើអង្គធម៌របស់ពាក្យថាខាងលើគឺពាក្យលើបំផុតណាបានដល់រូបធម៌និងនាមធម៌សត្វលោកដល់ដល់ពេលអង្គធម៌របស់ទី2បានដល់អនិន្ទ្រិយផុតរូបគឺបានដល់តែអនិន្ទ្រិយរូបទេដល់អង្គធម៌ក្រោយបានដល់ឥន្ទ្រិយផុតរូបនិងអនិន្ទ្រិយផុតរូបរួមទាំងនាមខណ្ឌទាំងអស់ពាក្យភាសានឹងចេះទេអញ្ចឹងតើយើងសិក្សាអង្គធម៌បានយើងស្គាល់ថាឥន្ទ្រិយរូបឬអនិន្ទ្រិយរូបអញ្ចឹង basic អង្គធម៌អញ្ចឹងមកខ្ញុំប្រាប់ថាខ្ញុំរៀនមត្រៃឧត្តមមិនរៀនគាត់អានទៅឆ្កយយើងទៅស្ដាប់ទៅអត់ទេបើរៀនអញ្ចឹងដល់នេះណាអញ្ចឹងគាត់ប្រហែលថ្ងៃមួយអាទិត្យដែលយើងរៀនណាសូមបែរតែពុទ្ធគុណមួយយើងខ្លោមិនបានផុតផងតែយើងយល់ជាងមុនណាតែយល់យល់ច្រើនជាងមុនណាបាទមុនយល់តាមទីខាងអូខេអញ្ចឹងអត់ក្រាបទៀតហើយតែលើឧទាហរណ៍ថាពុទ្ធគល់សត្វលោកៈអញ្ចឹងទៅមកលោកៈអវតេតេតេលោកៈវិទូលោកៈវិទូដាក់ផងប្រែមួយថាអ្នកដឹងលោកទាំង3លោកបានដឹងទាំងអស់ចាលោកមួយមួយបាត់យើងយល់ហើយលោកកាក់មួយមួយយល់ហើយយល់តាមយំនៃក្នុងខំសេខ្មែរនឹងប្រែឲ្យហើយទៅយល់ថែមទៀតយល់បានបាទបាទលោកគ្រូនៅកាយយល់អត់ទៅទៀតបាទមិនដាក់ត្រូវយល់សង្កាត់ណាទី1ខ្ញុំគាត់ថាមកហាក់មកយើងសំដែងសខាទេប៉ុនដល់ពេលលោកគ្រូដាក់ពុកគេចោលបានដល់សាក់លោកโอเคយើងមកទៀតយល់ហើយណាមកពីទី1យើងអត់ដែរគិតអញ្ចឹងដល់អត់ដែរគិតតាមនយោបាយបបល័យយើងនាំគ្នានិយាយថាសត្វលោកហ្នឹងគឺយើងស្គាល់ថាមនុស្សទេវតាព្រំកាយឆ្មាសត្វទេវតាទាំងអស់ហ្នឹងឈើនេះរត់ទៅស្រ័យលៀនយើងអត់អាចរត់តាមឈើបានទេរត់អាចឈើបានទេអត់បានចាក់ស្គាល់រត់បានទេអត់បានហើយភាសានេះយើងខ្ចីមកប្រើរហូតថាសត្វលោកសត្វលោកចឹងមែនទេអញ្ចឹងគេចង់បញ្ជាក់ឲ្យស្គាល់ថាស្អីទៅកែសត្វលោកហ្នឹងលោកកក្នុងទីនេះដែលមុខកហវិថាសំដៅទៅលើសត្វលោកហ្នឹងគឺស្អីទៅគឺកន្លែងវាជាកន្លែងដែរបានគេដាក់ពាក្យអេថាជាទីដែរប៉ុន្តែទីនេះមានអីមានវិញ្ញាណអាស្រ័យហ៎មានចិត្តអាស្រ័យហ៎មានអញ្ចឹងបានគេខំបញ្ជាក់ថាកុសលអកុសលកុសលអកុសលគឺទូចិត្តហ៎
ទូចិត្តអត់ចាំចិត្តហ្នឹងហើយហើយអាវិបាករបស់វាទូចិត្តហ៎ចាំចិត្តអញ្ចឹងតបវិបាកកោចៈនេះមិនទូវិបាករបស់វាអញ្ចឹងកលែងដែលគេមើលទៅឃើញថាមានអំណុំដល់អានេះគេហៅថាលោកៈព្រោះគេចង់បញ្ជាក់ពីពាក្យថាលោកៈនឹងប្រែថាឃើញតែឃើញនៅត្រង់ណាគេមិនយកអ្វីឃើញនឹងទេគេយកធៀបរបស់វាថាឃើញបណ្ដៃវាជាទីឃើញតែដល់គេឃើញឃើញតែឃើញថាវាមានកុសលនិងអកុសលកើតនៅកន្លែងនោះកន្លែងនោះឯងគេហៅថាលោកៈគឺសំដៅទៅលើសត្វលោកដែលយើងនិយាយយល់អត់យល់ណាស់យល់ណាស់ទៅទៀតយល់ទេទីមួយនេះយល់តែទីពីរទីគេលោកៈអើដល់ទី2ទី3គេអត់ឯងបបាក់យល់ទេគេហៅវាលោកដែរពួកវាត្រូវគេឃើញដែរឥឡូវយើងឃើញរូបធម៌ជាឃើញឃើញឃើញអត់បើតែមានវិញ្ញាណអាស្រ័យហ៎អត់អញ្ចឹងក៏គេហៅវាថាលោកដែរបាទកាមេរ៉ាយើងមើលឃើញវាហ៎ឃើញតែមានវាមានដាក់ឈ្មោះហ៎អញ្ចឹងបើវាអត់អានឹងឯងគេហៅថាលោកកដែរគាត់តែគេយកតែសំដៅទៅលើឱកាសសលោកៈវាអ្វីហាក់ឱកាសសលោកៈគឺកន្លែងទីតាំងចក្រវាលទាំងមូលផែនដីទាំងមូលតែវាអត់ដាក់ឈ្មោះទេយល់ទេបើតែវានៅតែឈ្មោះលោកនោះព្រោះវាត្រូវគេមើលឃើញណាស់មែនទេតើណាអូខេមួយទៀតគេលែងនិយាយមើលឃើញណាគេនិយាយថាសភាវៈហ្នឹងវាបែកធ្លាយអាចបែកធ្លាយទៅវាប្រែប្រួលទៅណាអាប្រែប្រួលអាបែកធ្លាយដែលយើងនិយាយជាភាសាខ្មែរហ្នឹងភាសាបាលីគេហៅលោកៈហ៎អញ្ចឹងក៏គេពន្យល់ថាពាក្យលោកៈហ្នឹងលែងមកពីពាក្យលែងមកពីលោកៈធាតុហើយមកពីលុចៈធាតុវិញស្គាល់ពាក្យធាតុទេធាតុគឺកិរិយាសព្ទដើមគេហៅធាតុតើដូចវើកោរោមកគឺកិរិយាសព្ទគោគឺកិរិយាសព្ទដល់វាប្រើនៅប្រយោគគឺអាចគោអ៊ីងអញ្ចឹងតែទៅដូររូបខ្លះហ៎បើតែធាតុដើមមកពីគោទៅដែរគោអ៊ីង going to school is my favorite អាការដែលទៅសាលាគឺជាចំណងចំណោចិត្តរបស់ខ្ញុំអញ្ចឹងមានន័យគេប្រើវាជាងាមហ៎បើតែវាមានធាតុថាកិរិយាសព្ទនៅក្នុងហ្នឹងហ៎មានវាដើរធ្វើជាជឿរ៉ាអង់គ្លេសហៅជឿរ៉ាជឿរ៉ានេះគឺបំលែងដាក់ ing មកដើម្បីបំលែងធាតុនឹងឲ្យខ្លាចទៅជាអីគេណៅដូចនេះដែរពាក្យលោកៈនៅតែលោកៈដដែលគឺប៉ុន្តែគេប្រាប់ថាវាលែងមកពីរូបនឹងវាលែងមកពីធាតុថាលែងមកពីធាតុថាលោកៈហើយដែលប្រែឃើញហើយគឺមកពីរូបជាក់ធាតុវិញអញ្ចឹងបើករណីមកពីរូបជាក់ធាតុដែលប្រែថាបែកគ្នាអង្គធម៌វាលែងបានដល់អារូបពីរខាងលើហើយអង្គធម៌វាបានដល់អីគេចិត្តចេតសិករូបហេចិត្តចេតសិករូបបានទាំងអស់អាពីរលើបានទាំងអស់ពួកអពីលើជាស្គាល់បែកគ្នាគ្នាតើណាតើណាអីរៀនអត់មែនអត់ចេះទេមិនបានទេធម៌ព្រះអង្គដូចនេះអីខ្ញុំស្មានថាគេធ្វើស្មានថាពួកអ្នកធ្វើភៅខ្ញុំហ្នឹងបានធ្វើលីលីពួកឬតារៀននៅថៃតារៀននៅវត្តច្បាប់មានវត្តអីសោះកន្លែងនេះខ្ញុំគិតថារៀនធម៌ចេះសំអាតចឹងចឹងតែអត់ខ្ញុំស្រលខ្ញុំស្រលខ្ញុំស្រលលេងអេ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 អ
យថាគ្រប់ច្បាស់ណាវិចិត្រជាងនៅក្នុងព្រៃអញ្ចឹងបានយល់ថាកម្រិតនៃការរៀននឹងវាព្រោះដូចជាវត្តរបស់នេះខ្ញុំកន្លែងនេះគឺកន្លែងដំណាក់រៀនធម៌ដែរបើយើងនិយាយថាវាអត់មានសញ្ញាបត្រអត់មានក្រេឌីតតែកន្លែងរៀនខ្លាំងជាងគេតែអ្នកឃើញថាហើយសាររៀនបល័យសាររៀនអភិធម្មសាររៀនទាំងអស់បាក់ខែស្ពីននៃ9បាក់ខែស្ពីននៃ9ចា៎បាទខ្ញុំចេះនិយាយថានៅសក្តិបុណ្យខ្ញុំមានទុកចិត្តណាស់ណាវាអត់ទាន់បានដល់ប្រសិនបរៀនខ្ញុំចូលខ្លួនឯងវាអត់ពេលកាលមុនណាហើយសិស្សថាចង់ឲ្យបានគ្រឹះសិនចាំបានចាំខ្ញុំបរៀននៅថ្នាក់គ្រូពូណាតែលើនឹងបានគ្រឹះប៉ុណ្ណាទេសិស្ស200ណាស់ចូលបាទតាមថ្នាក់រៀនខ្លួនរៀនយកមកគាត់មួយដល់តែបើយើងរៀនអញ្ចឹងសួរច្បាស់បាទបាទតែខ្ញុំចាស់ចាស់នេះវាលែងច្បាស់ហើយខ្ញុំវិញច្បាស់ចឹងជួបតមែនតខ្ញុំពេលស្នងនោះសិនបញ្ញាមានចិត្តថ្មីខ្ញុំទៅគាត់ទៅដាក់ចូលមកជាយើងយើងអូខេលើកដល់គេនិយាយអំពីគេថាប្រពន្ធមានគុណដឹងនៅលោកទាំង3ហ្នឹងឃើញអាលោកដែលខ្ញុំបញ្យលមកមិញហ្នឹងណាអញ្ចឹងលោកទី1គឺហៅថាសត្វលោកបងដឹងទាំងអស់ពីសត្វរូបសត្វប្រែសត្វទេឆានមន្តជារូបទីស្អីណានៃមនុស្សទេវតាព្រះអង្គមិនដឹងត្រឹមប៉ុណ្ណឹងទេដឹងហេតុការមួយទៀតតើនេះហេតុការបោះហេតុអីបានទៅកើតជារូបកើតស្មាចិត្តចាបងដឹងហេតុនេះទៀតគឺកុសលនឹងអកុសលដែលទូហេតុរបស់វាបងកាត់នឹងទេយល់ទេគុណមកបងដល់ទី2សត្វតលអូកាសាសចក្រវាលបងនិយាយអស់ហើយបងបញ្ចូលព្រឹងចក្រវាលរាប់ណោះរាប់មិនតែមួយណាសូម្បីតែយើងនៅក្នុងឋានមនុស្សយើងរាប់មួយចក្រវាលចក្រវាលចាស់វិញវិញចក្រវាលអញ្ចឹងអាដឹងរឿងចក្រវាលដឹងរឿងស្អីអាកូស្មូឡូជីអាស្អីស្អីនេះបងដឹងតែខ្ទេចហើយតែរឿងនេះបងអត់សំដែងច្រើនទេមែនទេបងអត់ព្យាយាមធ្វើឲ្យសត្វលោកនឹងយល់ទេព្រោះដឹងទៅអកាសរៈមែនទេហើយវាជាអចិន្ត័យគឺរបស់មកគូគិតគាត់ទៅមានមានបើនិយាយវាមានវាមានមានប៉ុន្តែជាអចិន្ត័យអង្គអត់ដល់គិតតែព្រះអង្គដឹងទាំងអស់អស្ចារ្យគេអស្ចារ្យបើរੂអីគេជាសក្តិជនទៅមានមែនទៀតមួយទៀតគឺរឿងបច្ចុប្បន្នដែលព្រះអង្គឲ្យត្រឹកដឹងគឺសង្ខារលោកឲ្យស្គាល់វាច្បាស់នឹងព្រះអង្គឲ្យស្គាល់បើស្គាល់សង្ខារលោកនោះហើយយល់វាច្បាស់កំណត់ដឹងវាច្បាស់ហើយលះវាទៅកាត់កិលេសដែលអាស្រ័យដែលជាតួសង្ខារលោកនោះចោលយើងនឹងឆ្លងផុតគឺយើងទៅរកអសង្កតធាតុគឺព្រះនិព្វានហើយព្រះនិព្វានដូចខ្ញុំនិយាយដដែលថាប្រពុតអស្ចារ្យណាបង្ហាញទីអត់ស្លាប់របស់យើងតែបើយើងស្ថិតនៅក្នុងសង្ខារនេះការលោកទៀត
ស្លាប់វិលចុះវិលវល់ទៀតហ្នឹងតែដល់ពេលអសង្កតធាតុគឺប្រមទានគឺអត់អញ្ចឹងមានតែយថេថាវរៈថេអត់មានការស្លាប់អញ្ចឹងហើយបានព្រះអង្គឲ្យឈ្មោះប្រមទានថាជាអមតៈពេញអច្ចតៈអត់មានទីស្ចិតអត់មានទីស្លាប់ត្រង់នេះអញ្ចឹងរឿងដែលត្រូវយល់គឺសង្ខារៈលោកដែលត្រូវមើលឲ្យឃើញតាមវិញដល់ពេលចម្រើនវិបស្សនាគឺយកសង្ខារៈលោកទៅធ្វើជាអរោតែហើយទូវិបស្សនាខ្លួនឯងក៏ឈ្មោះថាជាសង្ខារៈលោកដែរពូបញ្ញាចិត្តសឹកមែនទេបញ្ញាចិត្តសឹកតែមួយគត់ដែលដើរទូជាវិបស្សនាអត់មានរឿងអីផ្សេងហើយបញ្ញាចិត្តសឹកដែលកើតនៅក្នុងមហាកុសលតែមួយគត់បានគេឲ្យឈ្មោះថាវិបស្សនាឬក៏កើតនៅក្នុងមហាកិរិយាចិត្តរបស់ព្រះអរហន្តអញ្ចឹងពាក្យថាវិបស្សនាអង្គធម៌បានដល់បញ្ញាចិត្តសឹកកើតក្នុងចិត្តរបស់យូតែបើខំពីនឹងមិនណែទេទៅអង្គុយក៏ដោយទៅឈរក៏ដោយអីក៏ដោយយើងថាយើងទៅអង្គុយសមាធិនៅពេលដែលយើងទៅអង្គុយសមាធិបើចិត្តយើងមូលស្ងប់ក្នុងអារម្មណ៍តែមួយអនុមិនមែនជាវិបស្សនាទេអនុគឺជាឯកកតាចិត្តសឹកដែលកើតរួមជាមួយនឹងមហាកុសលចិត្តប្របីយូណាបាទតែកើតរួមជាមួយមហាកិរិយាចិត្តតាមដៃយូព្រោះនៅពេលដែលសមាធិលែងមាននិយាយអំពីបញ្ញាហើយទាំងកាលទាំងអស់មហាកុសលទាំង8ហ្នឹងដែលជាញាណរបស់ប្រយុទ្ធក៏កើតដែរតោះនេះទីចំណាគ្រប់ណាគេអភិធម្មចាតោះនេះចឹងពាក្យថាសមាធិហ្នឹងគឺស្អីគេនឹងបញ្ជាក់អង្គធម៌ច្បាស់ច្បាស់ណាសមាធិក្នុងន័យថាទៅចម្រើនសមាធិសមាធិទូទៅដែលវាមានមេឆាសមាធិសម្រាប់ក្នុងលោកភៈយើងក៏មានសមាធិដែរជាឯកតាចិត្តសិនតើអ្នកបងតើយកបាទជម្រាបដាក់ខ្ញុំបរិញ្ញាបត្រមិញយយទៅមើលអា YouTube មើលអេមិញគួយតាមនេះតែយើងយល់អភិធម្មជាគ្រឹះបានយើងស្ដាប់ភាសាអស់ហើយយល់បើអត់មានអភិធម្មជាគ្រឹះទេស្ដាប់យល់ងាយយល់ឯកណល្អមហូបដែលបងអត់យល់ហើយបងប្រឹងមករៀនបងក៏នឹងដឹងថាអូធម៌ពុទ្ធស៊ីចម្រើនដោយអញគិតលែងដោយអញគិតហើយអារម្មណ៍យើងវាដូរត្រង់ហ្នឹងដោយលោកគ្រូដែលគាត់រៀនអភិធម្មរងឯងនៅបញ្ញាសាស្ត្រណាកាត់ខ្ញុំទូគាត់ដំបូងនៅជប៉ុននិយាយគាត់ថាហ្នឹងបានពួកគាត់ស្អីក៏ចង់ស្អីក៏វិជ្ជាសាស្ត្រគាត់កាន់យកវិជ្ជាសាស្ត្រថាត្រូវទាំងអស់ដល់ម៉ោងនេះគាត់បានសិក្សាអភិធម្មគាត់ស្ងាត់ខ្ញុំថាចាំរៀនខ្លួនឯងសិនឲ្យយល់ហើយយកអាវិជ្ជាសាស្ត្រដែលបងបានរៀនហ្នឹងកន្លែងណាដែលវិជ្ជាសាស្ត្រថាច្បាស់ជាអភិធម៌យកញ៉ាំខ្ញុំឃើញរត់បានទេសូម្បីពាក្យថាចិត្តវិជ្ជាដែលគេរៀនរត់មានទេខ្ញុំទៅរកហើយណាច្បាស់ជាងអភិធម្មអូខេចឹងពាក្យបងត្រង់ដឹងជ្រាបនៅរឿងទាំង3ហ្នឹងលោក8ហ្នឹងណាចឹងគុណព្រះអង្គក៏អស្ចារ្យតោះនេះអូខេឥឡូវយើង
មានចង្អល់អីឆ្ងល់មើលក្នុងនេះមើលក៏លោកមានអ្នកសួរខមមិនសួរឆ្លើយមួយគេខ្លះទៅមកគេខមមិនហើយទុកចោលតើមានតើព្រោះយើងនិយាយនីតិប្រវត្តិស្ដាប់ពេកគេស្ដាប់លុយនីតិស្ដាប់លុយនីតិយល់តិចប្រហែលជាខ្លាំងយល់តិចប្រហែលជាអត់យល់ណាវាត្រង់តែជាពួកម៉ាក់របស់ទូបញ្ញាទេដែលវាកើតរួមជាមួយមហាកុសលចិត្តឬក៏កិរិយាចិត្តហ្នឹងដែលជាញាណសម្បយុត្តឬក៏ញាណអបប្រយុត្តហ្នឹងដូចគ្នាប៉ុន្តែបញ្ញាអាចកើតនឹងកុសលចិត្តដែលជាញាណអបប្រយុត្តបានទេកើតតែក្នុងកុសលចិត្តដែលជាញាណសម្បយុត្តប្រកបដោយបញ្ញា
កសលចិត្តរបស់សមាធិកើតបានទាំងអស់គ្រប់ឌួងរបស់ចិត្តតែសមាធិកើតកណាវិការរួមវិជាបាទឬវិជាវិបស្សនាវាកើតក្នុងមហាកុសលយល់ទេវាកើតក្នុងមហាកុសលអញ្ចឹងត្រូវយល់ថាសភាវៈពីរនេះវាដាច់គ្នាគ្រាន់តែវាដើរតួជាមិត្តភក្តិនឹងគ្នាឧបមាថាយើងជាមិត្តភក្តិនឹងគ្នាយើងទៅបន់ជាមួយគ្នាណាម្នាក់បើកឡានម្នាក់អង្គុយលើឡានជួយបង្ហាញផ្លូវអានេះវាលក្ខណៈដូចចឹងដែរប៉ុន្តែយើងទៅដំណើរទិសដៅយើងទៅតែមួយទៅមើលទិសដៅយើងធំគឺអ្នកមើលសង្ខារៈធម៌ទាំងអស់ហ្នឹងឲ្យឃើញថាជាអនិច្ចទុក្ខអនត្តាដែរជាវិបស្សនាជាអ្នកដើរតួនាទីតែយើងសមាធិនឹងគ្រាន់តែជាទូអដំណើរប៉ុន្តែបើអត់បច្ច័យទីសមាធិទៅជំរុញចិត្តនឹងឲ្យមូលស្ងប់ក៏អាការមើលនោះក៏មើលអត់ច្បាស់ដែរតើមានត្រីវិស័យតើមានផែនទីអ្នកជួយប្រាប់ផ្លូវនឹងច្បាស់បានអាតួមើលនឹងងាយមើលតែនេះទឹកកណាវិនិងកណាវិនិងមើលត្រីមើលខ្សាច់មើលអីដែលក្នុងទឹកនោះវាឃើញច្បាស់តែនេះដើម្បីឲ្យសភាវៈធម៌សង្ខារៈធម៌នឹងយើងមើលទៅឃើញថាជាអនិច្ចទុក្ខអនត្តានឹងបានយូរណាតែចិត្តយើងនោះវាមានសមាធិដែរតែនេះមែនបដិសេធសមាធិប៉ុន្តែផលរបស់សមាធិបើសិនតែយើងផ្ដោតទៅលើសមាធិសុទ្ធនៅក្នុងមហាកុសលបើសិនតែយើងផ្ដោតទៅលើសមាធិសុទ្ធផលរបស់វានឹងកើតអីគេនឹងញាញឲ្យកើតរូបាវចរចិត្តនិងអរូបាវចរចិត្តនៅពេលក្រោយណាតែវិបស្សនាអត់រុញទៅកើតរូបាវចរចិត្តអរូបាវចរចិត្តដល់យើងទេគឺរុញឲ្យទៅកើតលោកុត្រចិត្តប៉ុន្តែវាខុសគ្នាផ្លូវនឹងវាមានផ្លូវពីរផ្លូវពីរប្រសិនបើយើងដើរដោយសមាធិសុទ្ធគឺយើងទៅត្រូវទៅលើគេទៅផ្លូវមួយដែលរករូបាវចរចិត្តនិងអរូបាវចរចិត្តឬហៅភាសាបច្ចេកទេសធម៌ឲ្យងាយស្ដាប់គេហៅថាសមាបត្តិ8ត្រូវទេផ្លូវនឹងផ្លូវបានសមាបត្តិផ្លូវសមាធិដល់ដល់ផ្លូវវិបស្សនាអត់បានសមាបត្តិអីទេគឺកាត់កិលេសត្រូវទេកាត់លោភៈទោសៈមោហៈចោលទាំងអស់ចឹងវាពីរផ្លូវផ្សេងគ្នាតួនាទី function វាខុសគ្នាប៉ុន្តែវាជីកទុកតែមួយគឺស្ថិតនៅក្នុងមហាកុសលតែមួយបើនិយាយពីចិត្តវាកើតណាវាកើតរួមតែមហាកុសលចិត្តឬក៏កិលមហាកិរិយាចិត្តតើនេះទី2ទៅសួរថាសួរបាត់យល់នៅទី2ក៏សួរថាឲ្យយល់ពាក្យលុចតិលុចតិអានេះក៏ជានយៈនិយៈរបស់វេយ្យាករបាលីដែលវាដូរធៀបគ្នាដូរអកិរិយាសព្ទដើមវាលែងកិរិយាសព្ទថាឃើញហើយវាចូលកិរិយាសព្ទមួយថាបែកធាអញ្ចឹងសភាវៈដែលវាអាចបែកធាគេចងជាកត្តសាធនៈមានន័យថាដូចជាអ្នកធ្វើចឹងជាសភាវៈដែលវាអាចបែកធាគេវាមានកម្លាំងមួយគឺអាចបែកធាអញ្ចឹងអាសភាវៈអស់ហ្នឹងជាធម្មជាតិរបស់វាគឺបែកធាអានឹងអាចគេហៅថាបានដល់ចិត្តចេះសឹករូបបានវាប្រែប្រួលវា impermanent វា always change ណាចឹងតើគេសំដៅទៅលើការ changing កន្លែងហ្នឹងលោកៈហ្នឹងគឺការផ្លាស់ប្ដូររបស់វាអញ្ចឹងមកគេហៅលោកសភាវៈដែលអាចប្ដូរលោកបែកធាយនេះគឺសំដៅលើប្ដូរទៅមួយមួយណាយល់ទេទីយល់ណាយល់បងយល់ទៅយល់ខ្លះយល់ខ្លះមកទូហាប់យល់ទេអូខេអត់មានអីទេវារឿងបោះធៀបមកយើងអត់ចេះវិយាករបាលីអញ្ចឹងវាពិបាកយល់ទេណាយើងអត់មាន basic កណុំ
អូខេទៀតបាទទៅលើនេះវិញបាទទៅលើអាវិញតែដាក់វិញដើម្បីឲ្យបានមានបន្តែដាក់ខ្លះទៀតរៀបបែបខ្មែរចាស់រៀបបែបបលីទៀតចាប់ចាប់សំណេះសំណាលទៀតបាទគេសំមើបលៃមើបតៃបាទមកចាលើទីនេះលើទៀតទៀតទៀតចូលទៀតសំណេះសំណាលទៅរកប្រែនៅពាក្យលូកញ្ចក់ពាក្យដែលគួររីករាយនឹងពាក្យដែលគួររលឹកល្មមឲ្យសេចក្តីសាសនាសេចក្តីកាត់សេចក្តីសាសនាហើយក៏អំពើអំពីដល់សំគួរចាំនិយាយថាពេលជួបព្រះហើយក៏និយាយសំណេះសំណាលមួយប្រពន្ធចឹងទៅការដែលវេរញ្ញភាពជួយក្នុងទីដល់សំគួរហើយក៏ផ្ដើមពាក្យនេះការទូលនឹងព្រះរាមពាក្យថាបបិទ្ធព្រះគូដំដល់ចម្រើនខ្ញុំបានលើពាក្យថាព្រះសមណគោដំមិនទៅព្រះមិនដល់ទទួលព្រៀមទាំងឡាយដែលចាក់ព្រះគីព្រៀមទាំងឡាយដែលជាពិចាមានអាយុច្រើនរស់នៅបានយូរឆ្នាំណាចឹងពាក្យទាំងអស់ហ្នឹងសើពាក្យដែលបញ្យល់តែຕົកទីសិនណាពាក្យថាម៉េចទៅចាក់ព្រះគីពាក្យថាម៉េចទៅព្រះពិចាពាក្យថាម៉េចទៅអីគេមិនដាក់បាល់ទៅណានេះរស់នៅមានអាយុច្រើនពាក្យថាម៉េចទៅរស់នៅបានយូរប្រឡេកប្រើពាក្យខុសៗគ្នា4ពាក្យមានអាយុក៏ជ្រុលចូលមកក្នុងបច្ចុប្បន្នអ្វីហើយទោះបីគ្រាន់តែអញ្ជើញហៅរោគព្រៀមទាំងនោះឲ្យអង្គុយលើអាសនៈព្រះអង្គក៏មិនធ្វើបបិទ្ធព្រះគូដំដល់ចម្ដាងពាក្យដែលខ្ញុំបានលើកមកនោះជាប្រកាសថាព្រះគូដំដល់ចម្ដាងមិនសព្វមិនក្រោតទូលព្រៀមទាំងឡាយដែលចាក់ក្រំព្រៀមនឹងនិយាយដែររំលឹកពាក្យនឹងឡើងវិញបើដាក់ចានអញ្ចឹងណាដើម្បីលើកពាក្យនឹងឡើងឲ្យណាទេទេព្រះអង្គក៏មិនធ្វើបបិទ្ធព្រះគូដំដល់ចម្ដាងកិច្ចមានការសព្វជាដើមនោះជាទំនងពុំសំគួរពាក្យអ្នកសាមញ្ញមីវគ្គបាយនឹងគឺប្រែថាមិនសំគួរមានន័យថាព្រះអង្គនឹងវាអត់ដល់ព្រមប្រែថាព្រះអង្គអត់ដល់ព្រមដោយការក្រោកទទួលគេដោយការសំពះដោយការអញ្ជើញគេដល់អាសនៈអត់មានគុណនឹងសោះមកចឹងភាសាខ្មែរយើងជាប្រែយកប្រែថាមិនសំគួរដូចតែរឿងធ្វើចឹងដូចមិនដំណងគេអីអេអូខេក្នុងដំណើររបស់សត្វលោកដែលមានកលេសគឺយើងមើលទៅឃើញថាអត់ដំណងទេតែចឹងបាត់រឿងខ្លះយើងមើលឃើញថាដំណងចេះដំណងចុះយើងអត់ដឹងថាមើលដោយសកាយយន្តធិពួកយើងមានគាត់ចេះដំណងណាយើងជួយចិត្តប្រើតែ software នោះប្រើតែអា program កម្មវិធីនោះពួកយើងមានថ្នាក់នឹងអានោះបានអូខេព្រះអង្គលោកព្រះមានព្រះត្រង់ព្រះមានប្រភពត្រង់ត្រាស់ថាមានព្រៀមក្នុងលោកនេះព្រមទាំងទេវលោកមានរលោកណាព្រះអង្គមានជាទេវលោកនិងមានរលោកនិងព្រមលោកតិចទៀតដល់អាមានរលោកស្អីគេទៀតណាក្នុងពពួកសត្វទាំងក្នុងពពួកសត្វព្រមទាំងសមណៈជានិងព្រៀមទាំងមនុស្សជាសមតិទេសនិងមនុស្សដ៏សេះតថាគតមិនឃើញអ្នកណាមួយល្មមឲ្យតថាគតសំពះក្រោកទទួលឬអញ្ជើញ
ហៅរកឲ្យអង្គុយលើអាសនៈនោះឡើយមនីព្រះព្រោះថាបើតថាគុសសំទះណាក្រោយទទួលណាឬអញ្ជើញទៅរកអ្នកណាឲ្យអង្គុយលើអាសនៈក្បាលរបស់អ្នកនោះនឹងដាច់ធ្លាក់ចេញពីចេញចាក់កហើយយើងមើលប៉ណ្ណឹងយើងមើលវាដាក់ប៉ណ្ណឹងយើងគាត់ចប់ពុតជាឆ្លើយមកគេគាត់ស្អីគាត់ចប់ទួគេតិចគេធ្លាក់កកដាច់ហ្នឹងយើងអ្នកមានកន្លែងយើងមើលចាណាអូខេតិចតិចយល់មែនតើអូខេវេរញ្ញជាព្រៀមវេរញ្ញទីខ្ញុំលឹកតិចឈ្មោះអីឈ្មោះគាត់ពុទ្ធិយាពុទ្ធិយាព្រៀមអញ្ចឹងមកក្នុង3ដងគឺប្រែវេរញ្ញព្រៀមហ្នឹងមិនមែនដាក់ឈ្មោះគាត់ទេប្រែតែព្រៀមតែកើតក្នុងស្រុកវេរញ្ញជាកោពោលពាក្យច្រឡោះបោះទៅរកអន្តរកថាណៃអន្តរកថាពាក្យច្រឡោះច្រឡោះពេលព្រះអង្គនិយាយមកហ្នឹងចាក់ព្រះអង្គនិយាយទៅខាងអន្តរកថាយល់ទៅរកព្រះសាសនាថាព្រះពុទ្ធដំបានចំណើជាមនុស្សសត្វស្រស់អត់រសជាតិទេតាអូខេពាក្យអរសពាក្យមានន័យសត្វស្រស់អត់រសជាតិព្រះមានទស្សនៈព្រះអង្គទ្រង់ត្រាស់តបថាមនីព្រៀមពិតមែនមានហេតុជាទំនងគួរឲ្យអ្នកផងគេថាព្រះអង្គទទួលថាអ្នកឯងនិយាយថាសត្វក្រោះអរុជាតិនឹងវាត្រឹមត្រូវហ៎ព្រោះសមណៈគួរដំជាមនុស្សសត្វក្រោះអរុជាតិដែលគេថានោះត្រូវហើយគេមនីព្រៀមពីព្រោះរសជាតិគឺរូបរសជាតិដែលសត្វលោកសម្ដៅដល់គឺរូបសម្លេងក្លិនរសឲ្យជាសំភ័ក្រទាំងប៉ុន្មានហ្នឹងសំភ័ក្រផលតាណាទាំងប៉ុន្មាននោះតថាគតលះស្រឡះហើយដាក់ណាគូសញ្ញាខ្មៅខ្វាក់តែគេយើងចង់ប្រដៅឬរឿងអីយើងណាទេបានផ្ដាច់ទៅដល់ឫសគល់អស់ហើយបានធ្វើវត្ថុសម្រាប់កើតទៀតឲ្យអស់លីងដូចជាដើមស្នោដែលគេក្រវ៉ែលគាស់រំលើអរេឲ្យរលីងដល់ឲ្យលែងដល់តទៅទៀតហើយជាធម៌លែងមានបែបភាពណាបែបភាពតទៅទៀតហើយពាក្យថាបែបភាពសភាវៈនៃការតសភាវៈនៃការតណាសភាវៈការតទៀតជាធម៌លែងមានកំណើតតទៅខាងមុខទៀតហើយមានព្រៀងដែលអ្នកផងគេថាព្រះសម្ណៈគោដំមានមនុស្សសត្វក្រោះអត់រូជាតិគឺត្រូវត្រង់ហេតុលីឯងព្រោះមិនគេថានឹងត្រូវត្រង់ហេតុនឹងឯងប៉ុន្តែមិនមែនត្រូវត្រង់ហេតុដែលអ្នកនិយាយសម្ដៅទេអាអ្នកនិយាយសម្ដៅនឹងអត់ត្រូវទេណាអញ្ចឹងមិញនៅក្នុងពាក្យថារសជាតិនិយាយឃើញចាំឡើងហៅរស្សាឃើញពាក្យនោះបើសិនមកយើងបសិនបើយើងទៅក្នុងថាល័យថាអសរូបោល័យហ្នឹងបើមើលមកល័យអញ្ចឹងបើលើកឃើញពាក្យរសជាតិដែលលោកប្រែចេញមកនេះរសរស័ករស័កល័យហ្នឹងគូពាក្យរស័កក្នុងភាសាល័យមានន័យច្រើនណាស់អារសដែលយើងទទួលដឹងថាប្រៃល្វីងជួចត់ហ្នឹងគឺហៅរសអញ្ចឹងពាក្យរសក្នុងទីនេះសំដៅលើអីគេសំឡេងផ្លាស់រសហត់តែហេនេះដូចថាអរៈអរសរូបោហេបលៃនឹងប្រែទៅទៀតគឺជាអ្នកមិនមាន
គេប្រែថាជាមនុស្សសត្វក្រោះមិនមានរូបណារូបហ្នឹងគឺសភាវៈធម៌ហេរូបរូបគឺស្ដៅលើសភាវៈធម៌តែម្ដងមិនមែនប្រែថារូបដែលឃើញតាមភ្លើងណែហើយក៏មិនមែនប្រែថារូបដែលបៃធ្លាយរូប28ដែរចឹងភាសាបាលីមួយកន្លែងមួយកន្លែងវាមានអត្ថមានន័យវាផ្សេងគ្នាហើយរស័កក្នុងទីនេះក៏មិនមែនស្ដៅលើរូបដែរតែគេរស័កក្នុងទីនេះក៏មិនមែនស្ដៅលើរូបដែរដឹងតាមរយៈជីវហាដែរតែអារុជាតិក្នុងទីនេះគឺសំដៅទៅលើក្លិនអឺសំដៅទៅលើរូបដែលឃើញតាមផ្លូវដែរសំឡេងដែលឮតាមត្រចៀកអីយេក្លិនដែលដឹងតាមចំណោះអារស់ដែលដឹងតាមដាក់និងសង្ខោះការពលត្រូវអា5យ៉ាងហ្នឹងប្រពន្ធលោកកាត់លែងឲ្យវាមានសួរថានិយាយអញ្ចឹងត្រូវទៅកាត់អីបាទបើនិយាយភាសាថាកាត់បានហើយកាត់អត់បានទេប្រពន្ធនិយាយចឹងបើសិនយើងយល់ឲ្យដល់ថាប្រពន្ធនិយាយខុសមានន័យថាទៅកាត់តួដែលទៅជាប់នឹងអានោះកាត់អស់ហើយសំដៅលើអញ្ចឹងមិនទៅកាត់អានោះទេអានោះកាត់មិនចេញរូបធម៌មិនរបស់ទៅកាត់ទេមែនទេអានោះជារូបធម៌ហើយប្រហែលនិយាយបានអូខេទៅកាត់មិនចេញប្រពន្ធនៅទៅមើលឃើញមានចាក់ខោវិញ្ញាណនៅទៅមើលឃើញចឹងប៉ុន្តែកិលេសដែលទៅជាប់នឹងអានោះគឺលែងមានហើយសំដៅចឹងតើនេះបាទចឹងបានប្រអងថាអញ្ចឹងហើយបានគេហៅថាទៅសិក្សាដីនិយាយអំពីឋានៈក៏ពិតមែនអានេះនិយាយអំពីឋានៈក៏ពិតមែននេះគឺឋានៈកលៃនេះគេហៅវាឋានៈនិយាយអំពីឋានៈសំឡេងជួបខ្លួនផលតបនេះគឺឋានៈតែសំដៅទៅលើឋាននេះសំដៅទៅលើចិត្តដែលទៅជាប់នឹងវាត្រូវបានកាត់ហើយបាទអានេះបើសិនមកយើងមើលខ្មែរតំណងត្រង់យើងគិតតាមនោះយើងអាចយល់ច្រឡំទៀតហើយទៀតរសជាតិក្នុងទីនេះរសក្នុងទីនេះសំដៅទៅលើកែស្លិនរសអីសំដៅរូបសំឡេងស្លិនរសផតាប់ពាក្យបាទបងប្រាប់ទៀតថាឯនេះរសតែនេះហេសត្យរសារសគឺសត្យនេះរូបរសារសគឺសំរូបឬរូបរូបមិនមែនរូបយក28ទេរូបឡើងយកតែវណ្ណរូបរូបដែលឃើញតាមផ្លូវណែហេសត្យរូបសត្យរូបកណ្ណរូបរសារូបផលតិរូបតេតេនឹងគឺអានឹងទាំងអស់ហ្នឹងថាតេណាអាដែលបាននិយាយរួចគឺតថាគតបានកាត់ផ្ដាច់ហើយបហិណៈបានលះបង់ចោលហើយគួយឆ្នាក់មូលាធ្វើឲ្យវាដាច់ទៅរឹសដាច់ទៅរឹសណាតាឡាប់វត្ថុការដូចជាដើមថាដល់វាអត់មានទីកន្លែងទីកតាំងទៀតអញ្ញាធាវង្កតាធ្វើឲ្យវាលែងកាត់តទៀតមិញអានេះបែបផ្លៃនេះបែបផែនវាដល់ខ្មែរថាបែបភាពតទៀតមិញណានេះវាផ្លៃវិញទៀតនេះអញ្ញាធាវង្កតាអាយតំអនុបាតធម្មោធ្វើមិនឲ្យកើតពេលកើតទៀតហេអញ្ចឹងបើសិនតែយើងប្រែជាបល័យបើយើងរៀនជាបល័យសោះប្រមោះភាសាមើលទៅឆាប់យល់ជាមើលទៅឆាប់យល់ជាអាយ៉ាខោប្រមណៈប្រយាយោហេយានៈមង្គប្រយាយេណសម្មាទវានុសម្មាវៈតមេនុវតយៈអសរូបោសមណោគោរមោតេនុខោយ៉ាងត្រង់សាធិយៈវត្តវតិសេណាអញ្ច
ចឹងតែគេនិយាយដោយបរិយាយប្រមាណរៀបរាប់មកហ្នឹងគេថាឲ្យទៅថាគ្រប់ហ្នឹងគឺត្រូវហើយប៉ុន្តែមិនទេត្រូវដូចគេចង់បាននោះទេណាចឹងអរសៈរូបោសមណោគុណចឹងយើងត្រូវចាំកក់ដាក់សភើខ្លួនឯងទី1ព្រាមនឹងចោលប្រពុតថាម៉េចចោលទី1ថាអសៈរូបដាក់ការចោលរបស់ព្រាមចំណងជើង1អានេះទុកជា notebook ទុកជាសភើមិនវិញឯក្រោយថ្ងៃក្រោយយើងធ្វើសភើមកយើងបច្ចេកទេសអស់នឹងមកឲ្យគេរៀនងាយយល់ណាថ្ងៃក្រោយគេមករៀនរបស់រៀនចឹងទៀតគេកាន់សភើនឹងមករៀនមកស្គាល់ទេឲ្យឆ្លាតចឹង1ទី1អាអីគេសរុបអរសៈអរសៈរូបោសមណោគុណហើយបានយើងប្រែខ្មែរមកព្រះគូដំជាមនុស្សសត្វប្រក្រតឬបុគ្គលសត្វប្រក្រតព្រះសមណគូដំគឺជាអានេះយើងឲ្យមានចាំទេខ្ញុំចង់និយាយថាឲ្យចាំទុកថាគេចោលថាម៉េចទី1អាស្រ័យបំបែកនោះយើងបំបែកខ្លួនឯងទៅមើលវិញដល់ទៅណាទី1ថាព្រះសមណគូដំជាអ្នកសត្វប្រក្រតมันមានរសជាតិប្រែតាមខ្មែរណារសនឹងអត់មាននេះទេអត់ទេហើយហើយប្រពន្ធតបថាម៉េចប្រពន្ធតបថាអ្នកនិយាយទំនងជាត្រូវដែរមែនទេប៉ុន្តែមិនមែនដូចតែមកតែអាវិញពុតតបវិញមិនខ្ញុំអត់ចង់គាត់ចាំអាគូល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 ក្នុងនឹងមួយមួយអញ្ចឹងវារាជពីមកចោលប្រងថាជាបុគ្គលអត់មានរសជាតិរសជាតិនិយាយយើងហ្នឹងឯងសោះក្រោះមកមកទៀតបាទមើលពេលដាក់ផលទៀតហើយព្រះអង្គប្រាប់ហ្មងព្រះអង្គថាប្រសិនបើតថាគតក្រោកទទួលនៅណាមួយនៅនឹងក្បាលនឹងធ្លាក់ចុះពីស្មាកក្បាលនឹងចាក់ចេញពីកចាក់ចេញពីកតាមស្មាទី2កកទៅមើលពាក្យខ្មែរគេថានិព្វពុនិព្វពុព្រះអង្គពោលទៅមកអូគេដាក់បាទគេប្រវាន់គេដាក់អសរូបោប្រវាន់គូទៅមកអូនេះអសរូបោសំណោគូទៅមកអូខេឥឡូវនេះពូពូប្រវាន់គូទៅមកទៅមើលបល័យខ្មែរប្រែមិនពពុទ្ធគេពោលថានេះពូពូមែនណាថាព្រាមនោះពោលថាគាត់និយាយថាទៀតប្រាគូដំដល់ចម្រើនគ្មានគ្រឿងបរិភោគទេតាហ៎មានគ្រឿងបរិភោគទេតាតែភាសាបាលីហានេះពុកពូមិញណាព្រោះព្រះសម្មាសម្ពុទ្ធទ្រង់ប្រាប់តបថាមានព្រៀបពិតមែនមានទៅហេតុដំណងគួរឲ្យអ្នកផងទេថាព្រោះព្រះសម្មណគោដំជាមនុស្សគ្មានគ្រឿងបរិភោគដែលគេថានោះត្រូវហើយមានព្រៀបពីព្រោះគ្រឿងបរិភោគគឺរូបអញ
អ្នកឡេគ្រឿងបរិភោគក៏សម្ដៅដល់ប្រៃនេះក៏អស់ហើយគ្រឿងបរិភោគវិញដែលរូបភ្លេសម្លេងក្លិនរូបផតតពៈនឹងដែរផតសំផស័កទាំងនឹងដែរតថាគតលះសាឡាហើយជាងដូចគ្នាពាក្យបចាំមកលើមួយអាក្រោមដូចនេះតថាគតលះសាឡាហើយបានត្រាច់ប្រលឫគល់អស់ហើយបានធ្វើវត្ថុសម្រាប់ការទៀតឲ្យអស់រលីងដូចជាតាមថោដែលគេត្របែលក្របែលគោះរំលីងក៏រំលើកឲ្យលែងដល់តទៅទៀតហើយជាធัวដែរជាធัวលែងមានបែបភាពតទៅទៀតហើយជាធัวมันមានកំណើតតទៅទៀតខាងមុខទៀតទេមានព្រាមដែលអ្នកផងគេថាព្រះសម្ណគោដំជាមនុស្សមានគ្រឿងបរិភោគជាសម្ដីត្រឹមត្រូវអ្នកនោះឯងប៉ុន្តែមិនមែនត្រឹមត្រូវត្រង់ហេតុតែអ្នកនិយាយនោះសម្ដៅដល់ទេទៀតអូខេត្រង់ទេចុងទេមិនយល់អញ្ចឹងទី2យើងវាយមកទី2ដាក់ថាម៉េចព្រាមនឹងចោលព្រះអង្គថាទីភោដកយើងចេញកុកទីកន្លែងមកវិញមកលោកវិញចាំកុកពីកន្លែងនោះមកដាក់ខ្វាច់មកនេះភូកូភវ័ងគាត់មកឬក៏ហើយនេះកុកពីកន្លែងនេះភូកូសមណារពុទ្ធមកនេះនេះណាកុកពីនឹងមកកុកទីណាណាសំណាកូតមកហើយលើពពាលើមកនេះព្រះសម្ណគូដំជាអ្នកអញ្ចឹងមកព្រះសម្ណគូដំជាអ្នកហើយប្រែមកជាអ្នកមិនមានគ្រឿងបតពិភពហើយទៅវិញត្រឡប់ទៅមើលដាក់ខ្លួនឯងឲ្យរៀនចាំចំណុចចំណុចទៅថ្ងៃក្រោយទៅជាអ្នកមិនមានគ្រូជាអ្នកថ្ងៃក្រោយទៅអាចដើរទេសនាបានមិនមិនរៀនខ្ញុំរៀនខ្ញុំពិបាកខ្ញុំមិនបាច់ដើរទេសនាទៅព្រោះអត់ទៅអស់គាត់ទៅសង្សារនោះគឺបានហើយទេសនាឲ្យគេមិនអក្រក់ស្អីទេសនាគេប្រាប់គេដល់មិនអញ្ចឹងណាមិនទេអានគេយល់មិនយល់តាមគុណសាស្ត្រមកមកប្រាប់តាម Facebook មានប្រះរហនដីណាចង់ប្រាប់តាម Facebook ស្ថានភាពត្រាស់នៅក្នុងលោកនេះដើម្បីប្រាប់សារលោកតាម Facebook មានកម្លាំងស្មើនឹងមហាសំណាក់គូដំទៀតទេអស្ចារ្យតែមានមកហ្នឹងសាធិជ័យយោមហាលោកគឺគូតពូគឺស្ពលនេះគូគូអត់ទៅទីបាយទៀតចិត្តពាក្យគោកៈគ្រឿងបរិភោគរបស់ព្រះអង្គក្នុងនេះសម្ដៅទៅលើគេសម្លេងខ្លាំងនោះហៅថាបែបសម្លេងសម្លេងសម្ពោះសម្ពោះនឹងអត់ចង់ប្រើពាក្យប្រពោះសម្ពោះប្រើសម្ពោះនឹងកំព្រូលក៏យល់ថារូបអាស្អាតខាងក្រៅទៀតម៉ៃចៃអាពាក្យសម្ពោះនឹងសម្ដៅទៅលើផ្សេងទៅសម្ពោះមិនមែនណាយើងមើលឃើញយើងស្អាតទេបងបងសម្ពោះគឺមានសម្ដៅលើការពណ៌ត្រូវតាមការគេហៅសម្ពោះចាំមកពាក្យនៅក្នុងបៃតងពាក្យដែលយើងចៃពាក្យខ្មែរប្រើនឹងខុសគ្នា
ថ្ងៃនេះរៀនវាស្ងាត់ទៀតទី3បាទទី3ហ្នឹងខ្ញុំចង់ឲ្យអរមករៀនមើលគាត់ទៅគាត់ទៅសិក្ខាសាលានៅសាលាច្បាប់ព្រូលចាទី3ដល់ទី3សំខាន់ទី3ហើយវាមើលថាមើលឲ្យមកសំណាក់កូនដល់ទីនេះគឺតាមណាមែនទេអាក្រិយវិទ្យាដល់ហើយអត់ទេឡាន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 អត់ទ
ព្រះសម្មាគោដំជាអ្នកពោលពាក្យមិនឲ្យធ្វើហើយមកឲ្យធ្វើនេះមកឲ្យធ្វើនោះណាធ្វើកិច្ចការកិច្ចការដាក់កិច្ចការអូខេអញ្ចឹងអ្វីដែលត្រូវចាំគឺត្រូវចាំសេចក្តីកណារីមេដកយើងផ្លិចយកតែគោលគោលនោះទៅយើងចាំមកណាបើយើងអត់មានសមត្ថភាពទៅចាំទៅអត់អញ្ចឹងខ្ញុំខំផ្លិចគោលគោលដែលរាយការត្រូវតែចាំនឹងឲ្យចាំទី1រឿងនឹងដូចខ្ញុំធ្លាប់ប្រាប់លោកមុនថារឿងនឹងកើតនៅកន្លែងណាណាបើនៅក្នុងព្រះអរិយកថាលោកទូមានប្រមាណចំណុចទី1កើតនៅសម័យណាណាសិក្ខាបទនឹងកើតនៅសម័យណាពីណាអ្នកធ្វើនេះនៅក្នុងអត្តកថាតាំងយេណវុតតាំងយេណយតិយស្មាមកថាទីប្រាប់ធិរិតាំងយេណចារបតាំងយដ្ឋបតិបតិយដ្ឋបតិបតិធិតាំងជេមេតាំងវត្តវាវិធិកតោអញ្ចឹងនៅក្នុងនោះលោកសម្ដែងថាមាន7ចំណុចដែលត្រូវក្នុងរឿងមួយដែលត្រូវកើតទី1គឺថាយេណពីណាគេអ្នកយេគូណាស់អ្នកយេឬយតិក្នុងព្រះណាយស្មាព្រោះរឿងអីណាពីណាគេអ្នកចាំរឿងនោះទុកពីណាគេអ្នករំរឿងនោះមកនិយាយកើតនៅកន្លែងណាណាព្រោះប្ររពរឿងអីណាអញ្ចឹងខ្ញុំព្យាយាមយកនិយាយរបស់ព្រះពុទ្ធគោសាចារ្យនេះមកពន្យល់ថាពេលដែលយើងមើលបិដកយើងត្រូវមើលមិនទី1ត្រូវសង្កេតចំណុចសំខាន់ដូចជារឿងប្រសោតដូចជារឿងបិដកវិន័យបិដកនឹងឯងដំបូងគេហ្នឹងព្រះអង្គរឿងដែលយើងកំពុងអានហ្នឹងសម័យហ្នឹងឯងគឺព្រះអង្គទ្រង់គង់នៅក្នុងស្រុកអីគេវីរជាហើយក្រោមដើមអីគេអាស្រុកនៅណាក្របអើសំទៅអាដើមស្ដៅហ្នឹងនៅណានៅបែក្របម៉ែបែទីរួមស្រុកវីរជានិយាយចេះទូស្រាប់អញ្ចឹងវាស្ថិតនៅក្នុងស្រុកវិញប្រាជីអញ្ចឹងព្រះអង្គគង់នៅក្រោមដើមនេះណាទីពគុលមេលេរុពុជិមន្ដៈមូលេណាជាហើយដើមនោះគឺជាដើមស្ដៅដែរយៈឈ្មោះមេលេរុនឹងហួងហែមានន័យថាគាត់ការកាប់យៈនោះគឺដូចជាពួករុក្ខទេវតាទេណាថែសា
ចឹងយើងត្រូវចាំអាចទៅតិចទៀតបន្តមកទៀតដល់ជួព្រាមនឹងព្រាមនឹងចោតព្រះអង្គថាព្រះអង្គនឹងគឺជាអ្នកព្រះអង្គនឹងគឺមុនបងថាមិនផ្្វាយមកគុំមនុស្សចាស់ណាព្រះអង្គមិនព្រមសំពាក់មនុស្សចាស់ព្រះអង្គមិនព្រមអីគេងើបទទួលមនុស្សចាស់ព្រះអង្គមិនព្រមជឿជាអង្គុយដល់អាសនៈណាមួយ3ចំណុចប្រចាំ3ចំណុចណាក្រោយពីចោលអញ្ចឹងហើយព្រះអង្គក៏តបថ្មីចេះសនួរដែរបើសិនជាខ្ញុំរៀនប្រឡងខ្ញុំឆ្លិចសួរមួយឲ្យចាំចាំប្រឡងអត់ទេខ្ញុំទៅរៀនជួតែនេះគឺចាក់ទៀតមិនចាក់ក៏ឡាប្រឡងក៏មានមួយបានឡើងលុយស៊ីមួយអូអត់មានទេមានទេណាមកឡើងមកឡើងក៏ដែរនេះផលរបស់ប្រឡងជាប់គេឲ្យគេថាពូទៅមកយើងចង់ឃើញលោកស្រីទៀតប្រឡងនេះតាមវិញ្ញាលេខទី1លេខទី2ហ្នឹងគាត់ឡើងទីជាប់អូខេចាំមានអីទេបាយចោលព្រះអង្គ3ចំណុចខាយព្រះអង្គផ្ទាល់ខាចំមុខមក3ចំណុចបន្តពីនេះព្រះអង្គតបថាថាសិនបើថាគាត់ឡងណាសម្រាប់តថាគតសំពះណាជើងណាក្រោមទួលណាឬក៏ជើងណាដែលអាសនៈដល់អាសនៈអុយក្បាលរបស់អ្នកនោះស្ដាប់លះមុតជាក្បាលរបស់អ្នកនោះនឹងធ្លាក់ចេញពីកណ៎ចេញចំណុចសំខាន់របស់ព្រះអង្គគឺព្រះអង្គតបប៉ុណ្ណេះចំពោះរឿងដែលនិយាយចប់បីចំណុចនេះចម្លើយរបស់ព្រះអង្គគឺឆ្លើយថាខ្ញុំអាចឆ្លួរថាក្រោយពីវេរញ្ញព្រាមឬក៏ហៅថាឧជាព្រាមនឹងបានចោតព្រះអង្គដោយ3ចំណុចណាចូលអ្នកដោយ3ចំណុចចូលអ្នកសរសេរបាលីសុតមកថាម៉េចខ្ញុំអាចសួរចឹងទី1ទី2ខ្ញុំអាចសួរថាក្រោយពីវេរញ្ញព្រាមនោះបានចោតព្រះអង្គដោយលក្ខណៈ3ចំណុចនោះមកហើយព្រះអង្គតបថាយ៉ាងម៉េចចូលសរសេរជាខ្មែរសុតឬឲ្យឲ្យត្រូវតាមបិដកអត់ឲ្យលៀងតាមបិដកប្រែបិដកប្រែខុសខុសតាមបិដកបិដកប្រែត្រូវតាមបិដកអានឹងវិធីរៀនគឺរៀនចឹងអានឹងបានយើងនិយាយអត់ឃ្លៀងឃ្លៀងតាមចិត្តទេយើងនិយាយទៅឃ្លៀងឃ្លៀងទីថាតាមចិត្តយើងការរៀនឲ្យចាំនៅក្នុងបិដកគឺរៀនចឹងណាសំណួរក៏សួរចឹងដែរបាទណាស្អាតថាម៉េចចូលអ្នកសរសេរមកទាំងអស់សេចក្តីនោះមកឬក៏ស្អាតបើយ៉ាងណាចូលអ្នកប្រែភាសាបាលីនោះលោកប្រយោគមកមនអ្នកនេះបាត់បាលីអញ្ចឹងបើអត់ចាំបាលីនោះបែងដកសួរប្រែកើតទេរៀនអញ្ចឹងណាខ្ញុំរៀនអញ្ចឹងណាបាននិយាយខ្ញុំមកដល់ម៉ោងនេះអាចបរៀនអញ្ចឹងបានណាបាទហ្នឹងមិនរៀនគាត់អានទៅហើយឆ្លើយឆ្លើយអញ្ចឹងទេឆ្លិចគ្រប់ពាក្យទាំងអស់ភ្នែកនឹងបិទទៅឃើញបាយដកថានិយាយមិនខ្មិចមកបាទបានទៅរួចតែលើបិទទៅលែងឃើញបើគេឃើញផ្សេងឥឡូវហ្នឹងអូខេតោះណែអានឹងវិធីរៀនមែនតើអ្នកធ្វើសុភើទាំងឡាយហើយតែចឹងចេះទាំងបាលីហ៎ចេះហ៎ចេះភ្លេចអត់បានផងបានអីចេះអូខេនឹងខ្ញុំក៏ប្រាប់ខ្លួនចឹងហើយអា3ទៅក្រោយមកទៀតបានចោលព្រះអង្គទៀតណាព្រាមនឹងក៏ចោលព្រះអង្គថាជាមនុស្សព្រះអង្គទី1ក៏ថាព្រះអង្គជាមនុស្សសង្គ្រោះទី2ប្រាប់ព្រះអង្គថាមនុស្សអីគេ
ជាមនុស្សអត់មានគ្រឿងបរិភោគទី4ទី3ក៏ប្រអងថាជាមនុស្សគេហាមគាត់គេមកធ្វើអីមែនទេ3ដល់ទី4ថាម៉េចមកមកណាខ្ញុំមិនវល់ទេតែខ្លាចគេថាខ្ញុំនឹងចិត្តទៅយកម៉ោងលើសអានទៅរៀនទៅជក់ចិត្តមកយល់មកអូខ្ញុំមកអូខេចឹងដាក់មកច្រើនទៀតដល់គ្រប់បាន4ចំណុចនៅមានទៀតតែទៅតាមសិនសិនអូឆេតាវីតទោសម្បណៈគោតមកតាវីអូឆេតាវីតទោនឹងបាក់ព្រាមពូលថាព្រះគោតមដល់ចម្រើនជាអ្នកពូលពាក្យផ្ដាច់ផ្ដិលទេតាអូឆេតានឹងកាត់ផ្ដាច់វាផ្ដាច់ផ្ដិលព្រះសាសនាក្នុងតាតបធម្មាព្រាមពិតមែនមានហេតុចំណោជាចំណោគូអញ្ញាធម៌គេថាព្រះសម្ណៈគោដំជាអ្នកគោពាក្យប្រាច់ផ្ដិលតែគេថានោះត្រូវហើយមនុស្សព្រះព្រោះសថាគតមិនប្រកាន់និយាយឲ្យសត្វប្រកាន់និយាយព្រះអង្គប្រកាន់និយាយឲ្យសត្វកាត់ប្រាច់ផ្ដិលនៅរាគៈទុសៈមោហៈសថាគតតែនិយាយថាឲ្យសត្វកាត់ប្រាច់នៅពួរចម្លាយជាអកុសលរកយ៉ាច្រើនយ៉ាងនោះចេះមនីព្រាមអ្នកដែលផងគេថាប្រសំណាគោដំជាអ្នកប្រែកដល់នោះគឺត្រូវត្រង់ហេតុនឹងឯងប៉ុន្តែមិនត្រូវត្រង់ហេតុដែលអ្នកឯងនិយាយសម្ដៅនឹងគេមនីព្រាមមនីអើព្រាមគោថាអូខេចូលមួយទៀតត្រាំប៉ុណ្ណឹងបានហើយមានចូលអត់ស៊ី5មកឃើញក្នុងបិដាខ្មែរមានវាប្របាគេមើលតិចបាក់មើលថាអប្រងដកគ្រាចុះផារក្រាស់អត់ដឹងថាទី1ទី2ទី3ទី5នេះមិននិយាយរិគុណថាវាជាប់នេះមើលទៅតែតែបីដកដែលយើងកំពុងធ្វើនេះគឺផ្ដាច់មកផ្ដាច់ចេញផ្ដាច់ទេដាក់លេខឲ្យទី1ទី2ទី3ទី4មកតែចឹងងាយមើលហ៎ចឹងធ្វើឲ្យងាយមើលតែស្គ្រៃដូចនេះគាត់តែរៀបរបៀបនៃការឲ្យគ្រាងាយព្រួលមើលមកនិយាយបច្ចុប្បន្នរាល់ទី5ទី3ទី4នេះយើងពិបាករកតាមកាលៈទេសៈទៅបើឯងនេះមកចឹងយើងផ្ដាច់ផារក្រាស់ទៀតកថាខណ្ឌទៀតព្រះសម្ណៈគោដំជាអ្នកផ្ដាច់ដល់ពោលហ៎ពោលពោលណាពោលពីពោលពីស្រេចដល់ដល់ពេលក្រោយយើងរៀននឹងរួចទៅយើងធ្វើជាសភៅនេះកូនសភៅមួយដែលថាណូតបុកសភៅសម្រាប់រៀបប្រកបរៀនប្រកាយវិដ័កចឹងទៅអ្នកដែលមើលក្រោយគឺលេខប្រវត្តិយើងបាទអ្នកដបងនេះតាមែនចឹងមកភូមិនៅទីភូមិគេរៀនអីស្រួលអត់ប្របាក់ព្រួយសេទុកអស់លីងបន្តែខូចតែសឹកខ្ជិលមើលតែមែនទេបាទមានទាំងអស់ច្រើនអ
ណាសំណងពោមួយថាប្រសិនណាយើងរៀនធម៌ហើយដកអាកំណត់យើងចាស់ចាស់ក្នុងចិត្តដែលយើងគាត់គិតតាមអាសកាយប្រទេសរបស់យើងនឹងយកធម៌ស្អីក៏យកធម៌មកគិតពិចារណាវិញនឹងដូរអាកំណត់យើងបានល្អយើងគិតតាមពុទ្ធកាវិញខ្ញុំគិតតាមយើងគិតចង់ថាចេះថាចុះពួកយើងចង់មកចាយហើយចង់រហូតចឹងថាចេះថាចុះរហូតតាមតែកំណត់យើងតែរៀបបីដកនឹងយើងកែមែនទេមកកែចរិតតែកំណត់កែយើងទាំងអស់ហ្នឹងចង់ពីអាចិតចង្អៀតចិត្តកំណាញ់ចិត្តអីយើងមកកែវាទៅលាតាមរយៈការសិក្សាប្រែប្រួលមកកែទៅស្រួលខ្លួនណាគេស្រួលខ្លួនគួរណាយើងស្លេះបីដកតាមប៉ុណ្ណាខ្ញុំចូលដល់តែអរិថាខ្ញុំតិចចោលបានទេមកទីថាខ្ញុំទីថាបីដកខ្ញុំតាំងអរិថាសិតតែលៃចង់ឲ្យប្រែថាដូចអង់គ្លេសគេផ្សេងមកយកប្រែយកខ្ញុំសូមដល់នៅព្រះពុទ្ធប៉ុន្តែបើសិនបើយើងអត់លើសយកយើងថាសូមដល់នៅព្រះពុទ្ធជាទីពឹងហ្នឹងយើងចេញពីសັບណាយើងក៏អត់ដឹងចឹងបរមរាខ្មែរយើងគេឲ្យប្រែលោកព្រះយកពាក្យថាប្រែព្រះយកទីសັບហ្នឹងឲ្យចេញមកឲ្យគេឃើញដូចថា
ពាក្យគេថានេះគឺមានពាក្យមីតនៅក្នុងនោះមីតនេះគឺត្រូវតែខាត់លើប្រុសទី1ហ្នឹងនិយាយគឺអាហារអញ្ចឹងបានជាអ្នកប្រាជ្ញខ្មែរយើងហ្នឹងលោកជួយឲ្យប្រែលោកទៅយកហ្នឹងគឺអាហារគ្រីហេអាហារគ្រីខ្ញុំហេគេឆាមីតពេលនៅក្រៅគេប្រែយកមកមុខភាសាខ្មែរលោកមកមុខបានស្អាតបានគេឆាមីតសូមដល់ហើយបើបរិយាដំបូងចាប់បាច់អូខេមិនឲ្យគ្នាលោតទៅភាសាណាដល់សាសនាសួរយើងចេះប្រែកើតគេថាសម័យឥឡូវហើយមិនដូចសម័យមុនអត់តែប៉ុនសម័យទេវិធីគេនេះតែប៉ុនហ្នឹងពួកយើងចង់ឲ្យដឹងពីនេះចេញពីថាសូម10ទេវិធីពាក្យថា10ពុទ្ធានៅប្រាលូតមកពុទ្ធានទេពុទ្ធាននៅប្រពុទ្ធនៅយ៉ាងប្រពុទ្ធសរណាំងទីឃើញដូចគេមានពាក្យណាតែបើយើងញ៉ាំប្រពអូខេសម្រាប់ខ្ញុំអ្នកចេះហើយខ្ញុំមិនបាក់អីបាទខ្ញុំនិយាយបានបាទសូមដល់ពុទ្ធទី7ហេបន្តែបើសម្រាប់អ្នករៀនថ្មីយើងកាត់អានចោលព្រោះកាត់កាត់ឯងកាត់អានកាត់ទេកុំអានយើងសម័យថ្មីទំនើបស្អីស្អីធ្វើអត់ចេញទេណាវាមានរឿងខ្លះបើធ្វើចេញអាថ្មីទំនើបក៏រឿងខ្លះធ្វើមិនចេញទេព្រោះអញ្ចឹងវានឹងមិនយល់ធៀបដើមថាយ៉ាងម៉េចដល់ទេតើនំយ៉ាអញ្ចឹងមិនមែនមានន័យថាសត្វសម័យទំនើបធ្វើទៅវាដឹងរឿងអត់ទេយើងអត់ដឹងពីថាតែដឹងខ្មែរគឺយើងអត់ដឹងបលីណាមានតែយើងដឹងដល់ពេលយើងហែកវាមកទៅយើងដឹងលោកនិយមគឺយើងហែកយើងរត់វាឲ្យស្មើតាមភាសាខ្មែរដែលស្រាប់បាទអូខេបានយើងខ្ញុំត្រូវការប្រែអានេះគឺលោកនិយមនឹងឯងដើម្បីឲ្យអ្នករៀននេះគ្នាដឹងថាណាចេញពីសត្វណាតែក៏រៀនចេះទៅហើយយើងនិយាយមិនយើងនិយាយទៅមែនមានថាកាទៀតឡើងដល់ហើយបលីនិយាយតស្មាអ៊ីម៉ាំងប៉ាលីប៉ាលីនេះគេសេអសឡសេឡក៏បានសេឡក៏បានតែច្បាប់ស្បាប់ដើមគេសេតែឡទេប៉ាលីនិយានុរូបังសង្វណ្ណទានេះក៏ព័ន្ធប្រែរួចហើយសង្វណ្ណណាំងតញ្ចៈសមារភន្តោតស្មតសាមហាអដ្ឋកថាសរីរៈកត្វាបហមហាបញ្ចរិញបញ្ចរិយ៉ាងតថេវៈពុរន្តិនាមាតិសុវិសុតាសុអូខេបើបលៃអញ្ចឹងយើងឃើញពាក្យសមារភន្តោបាត់ថ្មាយគាត់ឯងបាត់ថ្មាយគាត់ឬគាត់ឯងអ្នករៀនបលៃកណ្ណបាត់ម៉ាត់អាចទួរអីគេទីថាបាត់ម៉ាត់មិនដែលអាចទួរអីកាលពីវិធានកាត់មែនទេចឹងឡានពីអាហាងមកអាហាងពីណាគេពីខ្ញុំអាហាងពីខ្ញុំពីខ្ញុំនោះគឺពុទ្ធគោសាចារីអ្នករចនាសភៅអ្នកសេសភៅណាណាមហាសមារភន្តោកាលសមារភន្តោកាល
គេការប្រົບដោយល្អការប្រົບដោយល្អប្រົບរងមានន័យថាមិនធ្វើតញ្ចៈសង្វរណังតញ្ចៈនៃសង្វរណังកូពីមកយកដាក់មុខប្រចាស់វាវិញទៅតញ្ចៈសង្វរណังនៅកម្ពីអត្ថកថាថ្មីនោះឯងនៅពីអត្ថកថាថ្មីនោះឯងកាត់ផ្កាធ្វើហើយមហាអត្ថកថានៅមហាអត្ថកថាគឺយកមកទាំងអស់ហ្នឹងអញ្ចឹងណាណាឲ្យជាសរីរៈតាសានៃតាសានៃនោះនៃកូពីហ្នឹងមកកូពីអត្តកថាថ្មីនោះឯងនៃទុពីអត្តកថាថ្មីនោះឯងទុពីនៅណាទុពីនៅចេះThank you.
and okay. Công đã nhỉ, đã lấy cắt khóa, đâu kìa. Lấy miếng bị cắt khóa. Miền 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 bị cắt khóa. Chúng ta lại bị dụng. Lại bị dụng. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
រិយាមហាបញ្ចរិយាក្នុងគម្ពីរមហាបញ្ចរិយអត្ថកថាមហាបញ្ចរិយមហាបញ្ចរិយនោះគឺបញ្ចរិយបញ្ចរិយ87ភាសាគម្ពីរអត្ថកថានឹងទីរចនានៅ87បានគេឲ្យឈ្មោះថាមហាបញ្ចរិយក្នុងគម្ពីរមហាបញ្ចរិយអត្ថកថាតថេវៈក៏ដូចគ្នាដែរយោវិនិច្ឆយោក៏ពីលើមកយោវិនិច្ឆយោក៏ពីទាំងអស់ក្នុងប្រែដែរយោវិនិច្ឆយោរីកាវិនិច្ឆ័យឯណាអត្តកថាសុក្នុងអត្តវតោដូចខ្ញុំវតោគឺលោកពូលហើយក៏ពីដែរតោគឺលោកពលហើយអត្តកថាយ៉ាងឃើញវាអត្តកថាសុអត្តកថាសុក្នុងអត្តកថាទាំងឡាយអត្តកថាសុនេះអត្តកថាសុនេះច្បាប់កលៃជាថាតណាតែផៃទីជប់គ្នាហឹមផៃទីជាថាជប់គ្នាណាអឺអរេទៅតែតាមកាយគាត់គាត់មកយកតែអត្តកថាសុខក្នុងអត្តកថាទាំងឡាយតោពេសំបីបន្ទាប់ពីនោះមិនតតោពេសំបីបន្ទាប់ពីការវិនិច្ឆ័យនោះឯងតោតតោពេសំបីបន្ទាប់ពីការវិនិច្ឆ័យនោះឯងបាក់លែងបាក់ប្រែគេគេថាបាក់ទឹកបើសេសម្រាយមួយនឹងដែរចូលតែវាដឹងបាទកំណាប់ដូចយើងកាត់ពាក្យនេះកាត់ពាក្យនោះហ្នឹងណាតែយើងពិបាកចិត្តសម្រាប់បន្តពីការវិនិច្ឆ័យនោះឯងអបរិច្ចអបរិច្ចៈជន់តោកាលមិនលះបង់ហើយកាលមិនលះបង់អបរិច្ចៈជន់តោកាលមិនលះបង់អត្ថាងនៅសេចក្តីអធិប្បាយយុត្តង ដ៏ ធូរអធិប្បាយ
យុទ្ធតាមកូអមកដល់ព្រះអរព្រះសមារភិសង្ឃគេជាសមារភិសង្ឃឃើញកំពុងណាតាមតែលោកអនុវចេញវិញមែនតើប្រធានមាននឹងរកឃើញមែនពីនៅសមារភិសង្ឃអតិយាសព្យាសាលិស័យវិធារបាក់ទៅសមារភិសង្ឃនឹងប្រោកដល់ល្អសមារភិសង្ឃនឹងប្រោកល្អមានទីសាមៈទៀតមានសមៈទៀតមកទៅមានទីផ្លៃសមារភិសង្ឃនឹងប្រោកដល់ល្អសាមៈដល់យ៉ាងប្រសិទ្ធសាមៈសាមៈមានសាមៈទេសំមៈជើងមកសំមៈយ៉ាងប្របីសំវណ្ណណានៅគម្ពីរដីកាថានៅគម្ពីរអត្តកថាថ្មីអន្តោកធៈហ្នឹងមកអន្តោកធៈតាអន្តោកធៈធេរវៈទៀតឲ្យមានវាទៈរបស់ប្រធេរៈទាំងឡាយប្រព្រឹត្តទៅក្នុងខាងក្នុងប្រព្រឹត្តទៅក្នុងខាងក្នុងដល់ខាងហើយកាត់បល័យចោលអស់លីអបល័យយើងមានបាក់គេទៅកាត់ចោលអាហ្នឹងទៅតែទេអាកាត់ទេទៅកាត់បល័យជាថាចោលរបស់បាយអានឹងតែលោកយកយកមកតាំងលើហ្នឹងតែពេលលោកយកកន្លែងនឹងត្រូវចោលកន្លែងនឹងទុកប្រាអូចាំដាក់សកាត់ទៅចាំដាក់វិញហ្នឹងអានេះទៅសិនបែរចេញទៅបាទទៅចាំកាត់មកគេមើលគេអ្នកប្រែមុននោះគេមានហ៊ានកាត់ណាបាទមានហ៊ានកាត់ណានេះខ្លាំងធំហ្មងនេះបាត់អត់លេងដើមមិនដឹងទៅឯងណាអូខេអញ្ចឹងមានន័យថាគាថានឹងគឺពីគាថានឹងគឺជាគាថាដែលសំដែងអំពីវិធីវិធីកហការណបការៈវិធីរចនាគម្ពីររបស់ព្រះពុទ្ធកោសាចារ្យលោកប្រាប់ថាម៉េចមើលមើលប្រែមិញប្រែមិញពីលើមកប្រែខ្ញុំកាលប្រកដល់ល្អមានន័យគឺធ្វើដល់ល្អនៅគម្ពីរគឺថាតែប៉ុណ្្នេះខុសហើយណាពូវិជ្ជានឹងនេះវាតចាតិចនឹងកាត់វានេះឥឡូវលោកចេះ
មារភិតាមិញលោកចောက်ព្រោះវាមានសមារភិសាំងដែលជាទូកិរិយាសព្ទរបស់វានៅក្រៅអូខេការប្រព្រឹត្តល្អតាំងចាក់សាំងបានហ្នឹងនៅកពីអត្តកថាថ្មីនោះឯងចាត់ខ្លាធ្វើហើយមានន័យថាពេលដែលយើងធ្វើគាត់សព្ទណាដើម្បីប្រុសនៅកម្ពីហ្នឹងគឺគាត់ធ្វើមិនគាត់យកធ្វើហើយមានន័យថាយកមហាអត្តកថានេះឲ្យជាសរីរៈមានន័យថាធ្វើដូចមហាអត្តកថាអញ្ចឹងតើណាព្រោះការនោះមហាអត្តកថាត្រូវបានគេកត់ត្រាជាភាសាស្អីហឡាក់អញ្ចឹងយកឲ្យធ្វើជាពុទ្ធិតាខ្មែរតាមាញ់និយាយឲ្យខ្លួនស្ដាប់ថាចម្លងពីមហាអត្តកថាយល់ធ្វើមហាអត្តកថានឹងឲ្យជាសរីរៈគឺមានន័យថាឲ្យដូចមហាអត្តកថាតែម្ដងកុំពី body វាមកអត់តើណាប៉ុន្តែអាមួយភាសាសៃឡាសសារិលង្ការអាមួយភាសាបាឡៃអញ្ចឹងលោកថាអញ្ចឹងគៀថានឹងគៀថាពីបត់ជាគៀថាដែលសំដែងពីវិធីសាស្ត្រក្នុងការរចនាអីគេក្នុងការរចនាគម្ពីរអត្តកថាឈ្មោះថាសមន្តបសាទិកាហ្នឹងតើណាគម្ពីរដែលយើងកំពុងរៀនអត្តកថាដែលអធិប្បាយលើព្រះវិន័យហ្នឹងលើវិន័យបិដកហ្នឹងគឺឈ្មោះថាសមន្តបសាទិកាមានន័យថាគម្ពីរញ៉ាំសេចក្តីជ្រះថ្លាដែលជំនួយឲ្យកើតឡើងអូខេអញ្ចឹងនៃគម្ពីរអត្តកថាថ្មីឲ្យជាសរីរៈនៃមានថាឲ្យជាសរីរៈរបស់គម្ពីរអត្តកថាថ្មីហ្នឹងបានណាយោវិញចូលរីកាវិញឆៃឯណាលតីទៀតណាគឺបានពូនហើយនៅក្នុងមហាបញ្ញរិយអរិថាមិនបងលោកថាលោកគប2យកពីអីគេយកពីមហាអរិថាទាំងអស់ប៉ុន្តែលោកថាទៀតលោកថាបើមានការវិញឆៃណានេះមួយដែលមាននៅក្នុងគម្ពីរមួយឈ្មោះថាមហាបញ្ញរិយទៀតពួកកណ្ដុងមានមហាអរិថាមានបញ្ញរិយអរិថាមានអន្តអរិថាយើងណាអញ្ចឹងពោលហើយនៅក្នុងការបញ្ញរិយថាក៏ដូចគ្នាដែរបើមានការវិនិច្ឆ័យណាមួយពោលទុកក្នុងអត្តកថាទាំងឡាយដល់ទីណាបន្ទាប់ពីការវិនិច្ឆ័យនោះឯងណាការមិនលះបង់មានណាសូម្បីបន្ទាប់ពីការវិនិច្ឆ័យនោះឯងហើយសូមការមិនលះបង់នៅអត្តិស្ដីដល់គូចង់និយាយថាបើមានការអធិប្បាយណាមួយផ្សេងទៀតក្នុងបញ្ញរិយអត្តកថាក្តីក្នុងកពីអត្តកថាទាំងឡាយផ្សេងដល់ទីដូចគ្នាដែរគឺលោកកន្លែងណាដែលសំគួរលោកមកដាក់បញ្ចូលណាខ្ញុំនឹងប្ររពដោយល្អយ៉ាងប្របីនៅអតិថិជនមិនមានន័យថាចបាច់បញ្ចូលគ្នាទាំងអស់មុនដំបូងយកអីជាគោលឥឡូវខ្ញុំឧទាហរណ៍ដូចខ្ញុំធ្វើសភៅអធិប្បាយទៅពីបរិខាទី1ខ្ញុំកំពុងធ្វើនេះហ្នឹងខ្ញុំនិយាយជាក់ស្ដែងពីអារម្មណ៍នៃការធ្វើអាសភៅនេះដូចពុទ្ធកោសាចារ្យលោកធ្វើចឹងខ្ញុំយកជាគោលគឺយកកពីមួយឈ្មោះថាភាសាដីកាដែលគេអធិប្បាយដល់កំអឹកសុខុមនៅក្នុងជាភាសាគូមៀនហ្នឹងខ្ញុំយកហ្នឹងជាគោលហើយខ្ញុំក៏ដាក់ឈ្មោះបោះនឹងឯងទៅធ្វើថាភាសាដីកាដែរអបធម្មតសង្ហភាសាដីកាដូចគ្នាប៉ុន្តែសេចក្តីដីទីទៀតដែលមាននៅក្នុងសភៅដីទីទៀតដែលខ្ញុំឃើញថាតំណងផ្សេងបញ្ចូលខ្ញុំក៏ទៅផ្សេងបញ្ចូលថែមពីលើអារបស់ដែលគេមាននោះទៀតតែរបស់ជាគោលរបស់ខ្ញុំជាសរីរៈរបស់ខ្ញុំក្រុមសាស្ត្ររបស់ខ្ញុំ structure របស់ខ្ញុំមកគឺភាសាដីកាដូចគ្នាដែរstructure របស់ប្រពុទ្ធកោសាចារ្យគឺដកចេញពីណា structure គឺដកចេញពីគម្ពីរមហាអត្ថកថាមានឱកាសខ្ញុំនិយាយពីប្រវត្តិមហាអត្ថកថាមកស្ដាប់តិចតែឥឡូវយើងដល់មកហើយអញ្ចឹងមានន័យថាគឺលោកកាន់យកនៅ
មហាបរិខាននេះជាគោលប្រែនេះជាគោលហើយបើកន្លែងណាសិក្ដីណាប្រទេសរណាលោកនិយាយថាពីគោលតំណងមានឆៃទៅតំណងលោកបញ្ចូលនឹងចូលមកថែមទៀតហើយកពីដែលបញ្ចូលមកលោកលើកគុំមានបញ្ញរៃអត្តកថានឹងនិយាយនឹងអត្តកថាដល់ស្អីទៀតមហាថាដល់ទីទៀតនឹងមានអង្គថាអត្តកថាមានស្អីអត្តកថាអីផ្សេងទៀតចឹងដែរណាគូរុនទីអត្តកថាអូបាត់គូរុនទីមួយឯងលោកបកគេចោលអស់ទេអូចាំបាត់នឹងប្រែខំនេះអុកទីបល័យនេះខំចាំបាត់និយាយថតអត្តកគូរុនទីទៅណាប្រែឡើងខំហើយដែរទីគូលហើយក្នុងគូលហើយក្នុងមហានេះនេះគូលហើយក្នុងអត្តកថាទាំងឡាយដែលប្រកបអត្តកថាវិសុទ្ធាសុទ្ធណាវិសុទ្ធាសុទ្ធឯងក្នុងអត្តកថាទាំងឡាយតែញ៉ាំវិសុទ្ធាសុទ្ធសុទ្ធាសុទ្ធដែលគេស្គាល់ដែលដើម្បីបានកាន់ពុកទីមកពុកទីមកឃើញទៀតវិសុទ្ធាសុទ្ធឃើញទេចាំអាចឆ្ងល់និយាយស្គាល់ស្គាល់ដាក់ដំណាងជូនដាក់ឡាយអត្តកថាទាំងឡាយនេះអត្តកថាសោកក្នុងអត្តកថាទាំងឡាយមកតតោដាក់តោបិនេះមកតតោមកវិញបាទអើវិសុទ្ធាសុទ្ធដែលគេស្គាល់ដែលប្រកបក៏ដែលគេស្គាល់ដែលប្រកបទៅបានអញ្ចឹងចង់និយាយថាវិសុទ្ធាសុទ្ធល្បីល្បាញពីវិសុទ្ធាណាដែលល្បីល្បាញហ្នឹងដែលវិសុទ្ធាសុទ្ធដល់ល្បីហ្នឹងគាត់ដាក់ចឹងមកប្រែទៅចេញសាប់ដល់ល្បីគាត់ដល់ល្បីហ្មងប្រាប់ពីសំអាងខ្លះអត់ប្លែកគរុនទីនាមនាមទីសុខដែលមានឈ្មោះថាគរុនទីជាដើមតែនេះនិយាយឆ្កោដែលមានឈ្មោះថាគរុនទីជាដើមបាទបលីគេអស់លីងទីទៀតដែលមិនដែលដែលដែលរត់តតែគរុនទីឈ្មោះវត្តមួយគឺនៅវត្តហ្នឹងឯងតែគរុនទីអត្តកថាជាដើមតោះណាអាយុមិនតន់បល័យក៏ហេតុតែចោះឲ្យតែយល់សេចក្តីណាសេចក្តីហ្នឹងគឺយកតំបញ្ជាក់ថាទីគៀថាមិញព្រះពុទ្ធកោសាយ៉ាងសំដែងអំពីរបៀបនៃការរចនាកពីព្រះលោកលោកថាយកមហាតកថាជាគោលពលាភិសាស្ត្រតបពីហ្នឹងបើមានសេចក្តីវិនិច្ឆ័យណាមួយក្នុងគម្ពីរបញ្ញរិយអត្តកថាសេចក្តីនោះសំគួរលោកយកមកដែរមិនត្រឹមតែប៉ុណ្្នឹងក៏ដូចគ្នាមិនត្រឹមតែបញ្ញរិយអត្តកថាសូម្បីអត្តកថាដល់ល្បីផ្សេងទៀតមានកុរុនទីកុរុនទីអត្តកថាជាដើមក៏យើងយកមកដែរប៉ុណ្្នឹងឯងសេចក្តីនេះប៉ុណ្្នឹងហើយក៏មិនចោលណានឹងធ្វើហើយក៏មិនចោលពីភេរវៈគឺមានន័យថាវាទៈនេះគឺការបរៀនការ
និយាយរបស់ប្រធារៈទាំងឡាយតែប្រព្រឹត្តទៅខាងក្នុងមានន័យថាក្នុងនឹងក៏អត់ចោលពីគោលរបស់ថេរវាទដែរបាទណាអូខេអញ្ចឹងឯងខ្ញុំមានប៉ុណ្ណឹងព្រោះនិយាយឡើងណាសួរទៀតមានទេដល់បងណាអានេះមានដាច់សម្លេងទេអ្នកស្នាប់ឃើញប្រគំនិយាយខ្សោយហ៎ស្រែកពេកទៅវាហានស្រែកកគេថាការនិយាយស្នងពេកទៅគេថាខ្សោយអញ្ចឹងគាត់ឈប់ព្រៀលលែងទាំងខ្សោយលែងទាំងការអត្តន័យគាត់ថាជាគាត់អំណាចលោកគ្រូណានិយាយតែតាមគេថាថាគេអូខេអញ្ចឹងយើងបញ្ចប់មេរៀនយើងប៉ុណ្្នឹងហើយណាបាទសមាគមទាំងអស់គ្នាហើយនឹងខ្សែមេត្តាពុទ្ធេយោគិតោទោសោគុណោកម្មតោតមមមន្ថោមេខលិតោទោសោធម្មោកម្មតោមេបានសន្ធេយោខលិតោទោសោសង្ឃោកម្មតោតមមមន្សត្វទាំងឡាយចំពោះដែលដល់ហើយនៅសេចក្តីត្រង់ស្រងឲ្យជាសត្វបានសេចក្តីត្រង់ទៅដែលដល់ហើយនៅខែសុំឲ្យជាសត្វបានស្ខៃទៅដែលដល់ហើយនៅសេចក្តីសោសុំឲ្យជាសត្វបានសេចក្តីសោទៅលោកអូខេ